បោះឈើច្រត់ចោលពុបតោងដូចស្វាញតោងមេឈើហ្នឹងឡើងឡើងទៅទុំលើហ្នឹងឡើងលើហ្នឹងហ្មងជន់លើអាអាបងហ្នឹងហើយបោះឈើច្រត់ចោលហើយតោងអញ្ចឹងឡើងទៅអង្គុយលើហ្នឹងភុយហងអីហូរឡើងឡើងលើហ្នឹងចុះយើងទូចដល់ពេលយើងឡើងទៅអាមួយហ្នឹងឃើញវាឃើញវាឡើងលើបងហើយវាយកទៅចាក់ចេះវាគិតតែចាក់អញ្ចឹងហូរពេលហ្នឹងបងភ័យមែនតើប៉ុន្តែ បដាយើង make up បដាស្រាប់ដល់ពេលហ្នឹងនិយាយនិយាយគាត់អង្គុយចិត្តខ្ញុំអញ្ចឹងអង្គុយចិត្តគ្នាអញ្ចឹងប្រហែលជាពីរចាអាមពីគ្នាឯងគាត់លេងមាត់លេងកទាំងអស់ភ្នែកហ៎ចង់និយាយថាលេងមាត់លេងកនៅស្ពងភ្នែកគិតតែពីបើកក្រហមថ្លាយអស់ពីក្រហមស្រក់ភ្នែកណក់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 ចង់និយាយថាវាកាហាយវាគាត់អត់និយាយទាំងអស់ ភ្នែក នឹង គាត់គ្រាន់តែយកជើងធូបនឹងឆ្កឹះសាច់ទេឆ្កឹះមកអញ្ចឹងណាចេញមកសិតឆ្អឹងខ្មោចម៉ាក់គាត់គឺមានឆ្អឹងខ្មោចគ្រប់កន្លែងបងប្អូនចង់និយាយថាបើនិយាយថាគាត់លាក់លាក់លើរបស់អីមួយឬក៏ឧទាហរណ៍ថាគេអឺអឺដូចយើងធ្លាប់ឃើញតាមវីដេអូនានាគេមានស្លឹកម្លូអីគេលាក់ក្នុងហ្នឹងគេថាចាប់សัตว์កន្លែងណាដោយដេកូដោយអីកន្លែងហ្នឹងណាតែនេះអត់ទេ មានតែជើងធុកបីដើមទេ ជំរាបសួរអ្នកទាំងអស់គ្នាជួបជាមួយនឹងពួកខ្ញុំទាំង3នាក់ទៀតហើយនៅ episode ទី12អឺលេងលេងដល់ episode ទី12ហើយ លេងផងមែនផងនិយា ហ្នឹង យ ហើយ ចង់អស់ដែរ ទាំងអស់គ្នាបើសិនជាមានរឿងអីកុំភ្លេចអឺ chat មក Telegram ខ្ញុំក៏បានឬក៏ drop នៅក្នុង comment នឹងក៏បានដែរដោយសារពួកខ្ញុំចង់អស់រឿងហើយ តាមពិតមិនមែនចង់អស់រឿងទេរឿងបើថាទៅជួបតាំងពីយើងអាយុទូចទូចរហូតមកដល់ឥឡូវវាចូលពាក់កណ្ដាល60អីប៉ុន្តែរឿងខ្លះយើងនឹងអត់ឃើញទេតើតែបងប្អូនតម្លាក់មកខ្លះហើយមានសាច់រឿងបងប្អូនមកខ្លែងជាមួយនឹងពួកយើងខ្លះបានពួកយើងនឹកឃើញសាច់រឿងដែលធ្លាប់ជួបព្រោះពេលខ្លះយើងទៅ remind រឿងចាស់ចាស់ៗត្រឡប់មកវិញវា បាត់អស់ហើយ ហ្នឹងហើយហ្នឹងហើយព្រោះរឿងវាយូរឆ្នាំហើយដែរបើឡៃតែស្តុកទុកហ្នឹង memory 4ទេដឹងគ្រាន់អត់ ពីទេអាពណ៌អរ៉េង អី ឥឡូវគេថាចេញ18ទៀតណា អាយូយឆ្នាំក្រោយ ឆ្នាំក្រោយ តែឆ្នាំហ្នឹង17យើងកំតន់អាអាច្រឡំអា orange ហ្នឹងយើងកំតន់អាសម័យ អញឆ្ងល់ចេះឈ្មោះ Apple មិនបានដាក់ពណ៌ orange អត់ដឹងដែរសួរតសួរសួរអីអាប៉ែកហ្នឹងឈ្មោះអីគេបាទ អត់ដឹងហងអ្នកផលិត Facebook អាមិនទៅអ្នក Okay. មិនអ្នក អូ ផលិត ទៅហើយ មិនអ្នកផលិត iPhone និយាយ ទេ រឿងនិយាយរឿងខ្មោចយូរយូរអឺ វែងវាន់អស់ហើយអញ្ចឹងអឺឥឡូវហ្នឹងយើងសំណេះសំណាលគ្នាលេងលេងប៉ុណ្ណឹងប៉ុន្តែយើងក៏ចង់មានមតិយោបល់ពីបងប្អូនខ្លះដែរបើសិនជារឿងណាមួយអ្វីដែលពួកខ្ញុំខ្វះខាតខ្វះចន្លោះណាមួយបងប្អូនអាចត្រប់ទៅក្នុង comment ក៏បានត្រប់ចូលទៅក្នុង chat របស់ពួកយើងក៏បាន កាយវិការទាំងពាក្យសម្ដីទាំងសាច់រឿងអីអញ្ចឹងបើសិនជាមានឆ្កងឬក៏អត់ល្អផ្នែកណាមួយអ្នកនរគ្នាអាចចូលទៅ comment ឬ comment ពួកខ្ញុំឬក៏អាច chat ចូលក្នុង Telegram របស់ក៏បានឬក៏ inbox ចូលក្នុង page អីក៏បានដែរឲ្យតែឃើញកន្លែងណា inbox ចូលកន្លែងហ្នឹង Okay ឥឡូវយើងកុំឲ្យខាត់ពេកយូរថ្ងៃហ្នឹងទុកឲ្យវណ្ណាគាត់អ្នកនិយាយមុនចង់និយាយពីរឿងអីដែរ អឺមានប្អូនស្រីម្នាក់គាត់មកសាក់ហើយគាត់បានរៀបរាប់ពីរឿងដែលគ្រូសាគាត់ត្រូវអំពើអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលសាច់រឿងយើងទាំងអស់គ្នាអញ្ចឹងអឺដើម្បីកុំឲ្យរឿងហ្នឹងយើងស្ដាប់ទៅរៀងវែងវាន់ខ្ញុំសូមហៅឈ្មោះប្អូនស្រីហ្នឹងថាអូនអេដើម្បីអឺកុំឲ្យវែងវាន់រឿងរបស់គាត់ណាហើយណាមួយយើងក៏អត់អាចទៅបង្ហាញឈ្មោះពិតរបស់គាត់ទីតាំងពិតដែលគាត់មានបញ្ហាជាមួយនឹង អ្នកណាអ្នក អ្នកចិត្តខាងរបស់គាត់ហ្នឹងបានដែរ ចា Okay អញ្ចឹងយើងចូលសាច់រឿងណាចូលសាច់រឿងនៅក្នុងកំឡុងឆ្នាំ2000 2001គាត់បានបញ្ជាក់ប្រាប់ថាការឆ្នាំហ្នឹងម៉ាក់គាត់ទៅតែទិញតូបប៉ុន្តែមុននឹងទិញតូបនឹងបានគាត់បានទៅបន់នៅព្រះអង្គដងកើដែរគាត់បានបន់នៅព្រះអង្គដងកើហើយបានសម្រេចថាទិញតូបហ្នឹងបានពីរតូបជាប់គ្នាតូបកន្លែងគាត់ចង់បានហ្នឹងគឺចំកន្លែងដែលល្អមែនតើនៅក្នុងផ្សារមួយកន្លែងនៅក្នុងរាជធានីភ្នំពេញយើងនេះឯងប៉ុន្តែមិនមែនចំកដាលតែម្ដងទេបច្ចុប្បន្នវានៅក្នុងហ្នឹងឯង តែពីមុនវាដូចនៅជាយអញ្ចឹង ហ្នឹងហើយពីមុននៅជាយ អឺហឹមតែឥឡូវគឺវាដូចវាមិននៅកណ្ដាលហ្មងទេប៉ុន្តែវានៅម្ដុំម្ដុំពេញយើងនឹងឯងតែខ្ញុំសុំលាក់ទីតាំងអត់ប្រាប់ទេព្រោះពួកគាត់រាល់ថ្ងៃគឺគាត់នៅលក់ដូរចិត្តគ្នាធម្មតាប៉ុន្តែអឺបើយើងនិយាយប្រាប់ទៅយើងស្មើនឹងដូចនិយាយដើមគេឲ្យគេដឹងពេក ហ្នឹងហើយ យាយគាត់ស្ដាប់បកមកសាច់គ្រឿងរបស់យើងវិញក្នុងកំឡុងឆ្នាំ2000 2001ហ្នឹងគាត់ទិញតូបបានហើយហើយគាត់ក៏ទៅលក់បន្លែនៅក្នុងផ្សារមួយហ្នឹងចាំមើលក្នុងផ្សារមួយហ្នឹងទីតាំងតូបរបស់គាត់គឺនៅចំកែងកណ្ដាលផ្សារតែម្ដងចូលតាមច្រកមួយណាក៏ចំតូបរបស់គាត់ដែរ អឺ ជាទីតាំងដែលល្អមែនតើអ្នកនៅទីនោះម្នាក់ណាក៏ចង់បានដែរមានថ្ងៃមួយកន្លងផុតមកប្រហែលជា10ឆ្នាំក្រោយមានអ្នកដែលគាត់ចង់បានតូបកែងកន្លែងរបស់គាត់ហ្នឹងគេជាអ្នកលក់សាច់ជ្រូកគាត់កាលហ្នឹងគាត់នៅលក់បន្លែឡើយទេគាត់អត់ទាន់បានដូរមុខរបរឯងក្រោយមកទៀតគាត់ដូរមុខរបរ អឺ គេចង់បានតូបនឹងប៉ុន្តែគាត់អត់លក់ឲ្យទេ គេឲ្យតម្លៃថាទៅគេឲ្យតម្លៃគុណនឹង10បន្ទាប់ពីគាត់ទិញតូបនឹងបានតែជំនាន់មុនគាត់ទិញតូបនឹងធូរថ្លៃមែនតើក្នុងការសម័យឆ្នាំ2000 2001ហ្នឹងណាក្រោយមក10ឆ្នាំគេឲ្យតម្លៃគាត់គុណនឹង10ហើយគេយកតែមកតូបទេ អឺ គាត់អត់លក់ឲ្យទេព្រោះដោយសារអីជាឆ្នាំងបាយរបស់គាត់បើគាត់លក់ទីតាំងនឹងឲ្យសួរថាគាត់ត្រូវទៅរកស៊ីអីបន្តព្រោះកូនកូនគាត់នៅទូចបន្ទាប់មករបៀបថាគាត់អត់បានលក់តូបនឹងទៅឲ្យអ្នកចិត្តខាងរបស់គាត់ហ្នឹងគេសន្សំចិត្តខឹងគាត់អត់ដឹងថាគេសន្សំចិត្តខឹងតាំងពីហ្នឹងមកឯង តែមនុស្សហ្នឹងនៅឆ្លើយឆ្លងជាមួយនឹងយើងធម្មតាគាត់អត់មានទៅថាអីណាអីណីទេដល់កំឡុងឆ្នាំ2017គាត់ចាប់ផ្ដើមបដូរមុខរបរប៉ុន្តែទោះជាគាត់បដូរមុខរបរគាត់អត់បដូរទាំងស្រុងទេធម្មតាគាត់ជាអ្នកលក់បន្លែគាត់លក់បន្លែស្រាប់ហើយគាត់ក៏បន្ថែមមុខរបរសាច់ជ្រូកមកមួយមុខទៀត អឺ ដើម្បីលក់ពីរនឹងគប់ចូលគ្នា ហើយគាត់យកទៅប្រៀបធៀបគ្នាថាមុខរបរមួយណាដែលគាត់រកលុយបានជាងគាត់រកចំណូលបានជាងហើយគាត់អត់សូវហត់បងប្អូនដឹងហើយអឺបើសិនជាបងប្អូនជាកូនចៅរបស់អ្នករកស៊ីជាពិសេសអ្នកលក់បន្លែឥឡូវខ្ញុំបកមករឿងខ្ញុំខ្ញុំមានម៉ាក់ក្មេកខ្ញុំគាត់ជាអ្នកលក់បន្លែអញ្ចឹងខ្ញុំដឹងថាគាត់ត្រូវឡើងទៅទិញបន្លែតាំងពីម៉ោង1ម៉ោង2 តម្រាំប្រមូលបន្លែសពមុខយកមកលក់បានម៉ោង5គាត់ត្រូវមករៀបបន្លែរៀបកន្លែងគាត់លក់ដូរនឹងទៀតមមមមរៀបបន្លែហ្នឹងហើយគឺខ្ទង់ម៉ោង6 6ជាងហើយចង់ត្រូវអង្គុយលក់រហូតដល់ល្ងាចល្ងាចឡើងត្រូវរើទុកមមរើរៀបទុកដាក់ហើយម៉ោង6 7ម៉ោង6 7យកទៅបានរៀបចំទុកដាក់បានហើយតម្រាំជិះទៅផ្ទះទៀតវាចូល8 9ហ្មងគាត់បានហូបបាយហ្មងបានចូលសម្រាប់ ហ្នឹងហើយ ហើយដល់ម៉ោង1គាត់ត្រូវឡើងទៅទិញបន្លែទៀតអញ្ចឹងអាការដែលគាត់លក់បន្លែនេះហត់ ហត់ខ្លាំង ហត់ខ្លាំងអញ្ចឹងយើងបកចូលមកសាច់រឿងយើងវិញក្នុងក្នុងកំឡុងឆ្នាំ2017ហ្នឹងគឺគាត់ថែមមុខរបរសាច់ជ្រូកហ្នឹងមួយទៀតរហូតដល់គាត់ឃើញថាមុខរបរសាច់ជ្រូកហ្នឹងស្រួលរកដល់ពេលមុខរបរសាច់ជ្រូកហ្នឹងគាត់ស្រួលរកគាត់ក៏បោះបង់មុខរបរលក់បន្លែចោលគាត់លក់សាច់ជ្រូកវិញព្រោះលក់សាច់ជ្រូកកុងស៊ីគេឡើងកាប់ម៉ោង3កុងស៊ីគេឡើងកាប់ជ្រូកហ្នឹងម៉ោង3 ហ្នឹងហើយ អញ្ចឹងគាត់ទទួលសាច់ជ្រូកពីគេយកមកលក់ហ្នឹងខ្ទង់ម៉ោង4ម៉ោង5ហ្នឹងគាត់ឡើងលក់បានហើយគាត់មកទទួលសាច់ពីកុងស៊ីហើយគាត់អត់សូវហត់ដូចលក់បន្លែទេម៉ោងឧទាហរណ៍អស់ស្មានម៉ានគឺស្មានហ្នឹងហើយតែដល់ពេលដល់ល្ងាចឡើងមកគាត់ចង់ថែមយ៉ាងច្រើនណាស់គាត់រៀបចំផ្លាសេហើយគឺហើយគាត់មានហត់ប្រើរៀបអីដូចបន្លែត្រូវរៀបឲ្យចំមុខមុខមុខបន្លែមួយមុខមួយមុខហ្នឹងទេវាអត់ហត់ដូចបន្លែទេអញ្ចឹងគាត់មានពេលសម្រាប់ច្រើនជាងលក់បន្លែហើយគាត់រកបានជាងលក់បន្លែណានេះតាមអ្វីដែលអូនអេគាត់ប្រាប់ខ្ញុំក្នុងកំឡុងឆ្នាំប៉ុណ្ណឹងយើងក៏អត់ដឹងដែរថាអ្នកចិត្តខាងម្នាក់ហ្នឹង គាត់គុំយើងហើយគាត់មិនសមចិត្តស្អប់យើងតាំងពីចង់និយាយគាត់ ទិញតូបអត់បាន ហ្នឹងហើយទិញតាំងទិញតូបអត់បានដល់ពេលក្នុងកំឡុងពេលដែលទិញតូបអត់បានសំចិត្តនឹងអត់បានមកយើងលក់សាច់ជ្រូកមុខរបរដូចគាត់ទៀតបជាថាគាត់អ្នកចិត្តខាងមែនប៉ុន្តែមិនមែនជាប់តូបគាត់ហ្មងទេអ្នកដែលជាប់តូបគាត់ហ្មងហ្នឹងប្អូនគាត់របៀបប្អូនរបស់អ្នកដែលទិញតូបគាត់អ្នកចង់ទិញតូបគាត់នឹងមួយទៀតរបៀបប្អូនចដូនមួយគេអញ្ចឹងណា ដល់ពេលហើយថ្ងៃមួយហ្នឹងប្អូនចដូនមួយរបស់អ្នកដែលចង់ទិញតូបគាត់ហ្នឹងគាត់មកតដើមមួយរបស់ម៉ាក់ប្អូនអេដល់ពេលគាត់មកតដើមមួយរបស់ម៉ាក់ប្អូនអេអារបៀបមួយចាស់យូរឆ្នាំហើយគេមកទិញគាត់នេះវារៀងយូរឆ្នាំដែរក្នុងដូចជាកំឡុងឆ្នាំ2017 18ហ្នឹងឯងអានេះជាដើមហេតុដែលគេតែផ្ដើមដាក់អំពើគាត់ឲ្យគាត់អត់ទាន់ដឹងទេ ដឹងគេដាក់តាំងពេលណា ហ្នឹងហើយអានេះអានេះជាការស្មានរបស់គាត់ ហ្នឹងហើយ គាត់គិតថាគេប្រហែលជាដាក់ត្រឹមប៉ុណ្្នឹងមកតែតម្រាំតែគាត់ដឹងថាគេដាក់ត្រឹមប៉ុណ្្នឹងមកគាត់ទឹមតែដឹងនៅក្នុងកំឡុងឆ្នាំ2023ឥឡូវយើងបន្តសាច់រឿងយើងទៀតមកក្រោយតទៀតបានយើងដឹងថាគេដាក់របៀបណាខ្លះបន្ទាប់មកអឺគាត់ដដើមមួយដដើមអីអញ្ចឹងទៅគាត់ក៏ទៅប្រាប់អាអូនណាអញ្ចេះមួយអញ្ចេះពីរឯងធ្វើអញ្ចឹងអត់សមទេឯងមកកាត់មុខបងអញ្ចេះអញ្ចេះគាត់មួយបងយូរហើយមិនក៏មកកាត់មួយបងរបៀប កាត់មុខកាត់មាត់ ចារកស៊ីមុខរបរដូចគ្នាហេតុអីមិនត្រូវធ្វើអញ្ចឹងគាត់ក៏មិនដែរទៅដដើមមួយបងបងមួយនឹងដែរហេតុអីបានត្រូវមកអញ្ចឹងហើយគាត់ទៅនិយាយជាមួយក្នុងនាមគាត់ជាមនុស្សចាស់ជាងគាត់មិនមែនចាស់ជាងខ្លាំងទេប៉ុន្តែគាត់ជាថាទៅរៀមច្បងគាត់អាយុច្រើនជាង ហ្នឹងហើយ គ្រាន់តែទៅប្រាប់បែបប្អូនបងអ្នកចិត្តខាងអ្នកហូបរកគ្នាអញ្ចឹងណាគេក៏ចាប់ផ្ដើមស្អប់គាត់កាន់តែខ្លាំងឡើងហើយនេះហើយជាឫសគល់នៃការធ្វើអំពើយកគេហៅមួយសំណាញ់បងមួយយកបងយកមួយគ្រួសារគាត់ធ្វើអំពើមួយនឹងមកគឺចង់សម្លាប់មុខមួយគ្រួសារហ្នឹងតែម្ដងមិនមែនចង់ឲ្យគ្រាន់តែអាលាយហិនហោចឈប់នៅទីហ្នឹងរកស៊ីលេងបានទេណា បន្ទាប់មកគាត់ក្នុងកំឡុងឆ្នាំ2020គាត់ចេះឆ្ងល់តោគាត់អារបៀបដូចគេបាំងមុខចឹងណាគេទៅហួមកហួហើយបើគេចូលទិញខ្ញុំថាស្អប់គាត់ហ្មងគេនិយាយមកដូចនិយាយមួយគាត់របៀបនិយាយទិញរបស់របរគាត់មកគឺនិយាយមកទាំងកំហឹងហ្មងណាដូចស្អប់គាត់ហ្មងដល់ពេលអញ្ចឹងទៅគាត់ក៏ចាប់ផ្ដើមឆ្ងល់ជុំរកស៊ីចេះតា ដាក់អីខាត់នឹងដាក់អីបងនឹងវាអត់ទៅមុខវាអត់រីកចម្រើនសោះចាប់ផ្ដើមកំឡុងពេលកូវីដនឹងទៀតវាហត់តែធ្ងន់ទៅធ្ងន់ទៅទៀតដាក់អីក៏ផុងដាក់អីក៏ផុងកូនចៅអត់ចង់នៅក្នុងផ្ទះគ្រាន់តែចូលដល់ក្នុងផ្ទះក៏ក្តៅក្រហាយមួម៉ៅគាត់ក៏ចាប់ផ្ដើមធ្លាក់ខ្លួនឈឺប្តីគាត់ក៏ធ្លាក់ខ្លួនឈឺហើយប្អូនស្រីដាប្អូនស្រីអេ ក៏គាត់ក្តៅក្រហាយចូលក្នុងផ្ទះអត់បានហើយគាត់ចេះតែសោកសង្រេងអារម្មណ៍អត់ល្អរបៀបដូចមនុស្ស depression អញ្ចឹងណាប៉ុន្តែគាត់អត់ព្រមនៅម្នាក់ឯងទេរបៀបគាត់ចូលចិត្តឈៀលគាត់ចេញទៅក្រៅគាត់អង្គុយគិតអញ្ចឹងវាអាចនឹងមានគ្រូបាធ្យាយគាត់ថាតាមថែរក្សាគាត់ទី1ទី2អាចនឹងគាត់រិស័យអត់ទាន់ដាក់ខ្លាំង គាត់អត់ទាន់ដល់អាយុដែលគេត្រូវយកគាត់ទៅបានអញ្ចឹងគាត់អត់ទាន់មានបញ្ហាអីលើខ្លួនគាត់ទេគ្រាន់តែមួម៉ៅក្តៅក្រហាយតិចតួចតែប៉ុណ្្នឹងទេអត់ចង់ចូលផ្ទះឃើញមុខម៉ែឪធុញទ្រាន់ក្នុងផ្ទះមានតែរឿងរាវឆ្លោះគ្នាឆ្លោះប្រកែកអត់ស្រាក់ស្រានប្អូនប្រុសគាត់ចាប់ផ្ដើមគ្រោះថ្នាក់ចាប់ផ្ដើមប្អូនចាំមើលប្អូនអេគាត់ជាកូនស្រីធំជាងគេក្នុងគ្រួសារ គាត់មានបងប្អូន3នាក់ប្អូនប្រុសគាត់អាយុប្អូនគាត់មួយឆ្នាំមួយឆ្នាំឯងមានន័យថាប្អូនប្រុសពៅប្អូនរបស់ប្អូនប្រុសទី2តែមួយឆ្នាំឯងគាត់ធម្មតាអាយុគាត់រៀងច្រើនដែរ10ជាងឆ្នាំហើយអញ្ចឹងគាត់ជិះម៉ូតូជិះអីទៅរៀនធម្មតាជួនកាលទៅប្អូនគាត់មកវិញអញ្ចឹងដួលម៉ូតូតែម្នាក់ឯងអីអញ្ចឹងទៅគាត់ថាឃើញអីរត់កាត់អីអញ្ចឹងទៅ បន្ទាប់មក យើងអត់បានសួរឲ្យជាក់លាក់អីពីរឿងដែលប្អូនគាត់ដួលម៉ូតូហើយឃើញមានអីរត់កាត់ហ្នឹងយើងអត់បានសួរឲ្យជាក់លាក់ថាវាមិនតទៅមុខទៀតប្អូនគាត់ឃើញអីខ្លះហេយើងអត់បានសួរនាំគាត់ទេគាត់ក៏និយាយបន្តសាច់រឿងទៅដល់ក្នុងកំឡុងឆ្នាំ2023ម៉ាក់គាត់ចាប់ផ្ដើមសង្ស័យគាត់គិតថាគាត់ទៅពេទ្យពេទ្យពិនិត្យមើលក៏អត់មានឃើញរោគសញ្ញាអីឈឺអីក៏អត់មាន តែឈាមក៏មានបញ្ហាគាត់ទៅ control សុខភាពរបស់គាត់ដល់ស្រុកក្រៅទៀតក៏អត់មានបញ្ហាអីទាំងអស់ទាំងប្តីទាំងប្រពន្ធប៉ុន្តែបន្ទាប់ពីទៅពិនិត្យមើលសុខភាពនៅស្រុកក្រៅហើយអីហើយមកដល់ស្រុកខ្មែរវិញគឺគាត់ឈឺដូចដើមបន្ទាប់ពីគាត់ឈឺដូចដើមគាត់ចាប់ផ្ដើមសង្ស័យហើយវាមិនដែលឈឺអត់មុខវាមិនដែលឈឺអត់មុខដាក់អីអាលាយហ្នឹងហើយចៃដន្យ មានអ្នកចិត្តខាងគាត់ហ្នឹងអឺអ្នកចិត្តខាងនៅខាងនៅផ្ទះហ្នឹងមិនអ្នកចិត្តខាងនៅផ្សារគាត់ថាហាក់ពូសាយមុខខ្មៅខ្មៅម៉េចមុខរបៀបអាប់រស្មីរបៀបមុខខ្មៅខ្មៅមើលទៅដូចត្រូវអំពើគេគាត់និយាយរបៀបនិយាយលេងអញ្ចឹងណាតែអារបៀបចង់មកប្រាប់ដែរដល់ពេលហើយគាត់មិនអស់ចិត្តគាត់ក៏ទៅរកគ្រូដំបងរកគ្រូគ្រូថាគ្រូហ្នឹងរបៀបមើលគាត់អត់ត្រូវគាត់ថាអត់ទេខ្លួនឯងឈឺខ្លួនឯងរបៀបអញ្ចឹងណាគាត់ថាមើលអត់ត្រូវបន្ទាប់មកបានគាត់ទៅរកលោករកលោកឲ្យមើលឲ្យលោកថាលោកមានអូមកទៅលោកថាច្រឡំចេះតែច្រឡំភាសាសង្ឃនឹងយើងអត់សូវច្បាស់អញ្ចឹងចេះនិយាយចោលលោកមានពុទ្ធិកាថាញោមត្រូវរបស់គេហើយមិនមែនទៅមិនត្រូវទេត្រូវយូរហើយអាត្មាចេះដោះទេអាត្មាគ្រាន់តែអាចប្រោះព្រំឲ្យញោមរួចផុតពីទុកទោសទៅបន្តិចបន្តួចនឹងឯងលោកមានពុទ្ធិកាអញ្ចឹងណាគេថាគេមកតាមគេនៅចាំនឹងក្រៅហើយញោមឯងចាំហៅកូនស្រីច្បងនឹងមកផងអាត្មាស្រោចទឹកឲ្យហើយចាំអាត្មាធ្វើខ្សែកថាឲ្យពាក់ប៉ុន្តែលោកដោះបងអឺម៉ាក់របស់អូនអេហ្នឹងម៉ាក់តារបស់អូនអេអត់បានលោកមានពុទ្ធិកាអញ្ចឹងលោកអាចជួយបានតែអូនអេទេហើយបានលោកបង្ហាញផ្លូវឲ្យទៅរកអ្នកណាដែលអាចជួយបានបន្ទាប់មកម៉ាក់ក៏គាត់មកពីវត្តវិញម៉ាក់មកពីវត្តវិញគាត់ក៏ប្រាប់អូនអេប្រាប់ថាមិញម៉ាក់ទៅវត្តម៉ាក់មើលចេះមួយចេះមួយចេះពីរថាលោកប្រាប់ថាយើងត្រូវអំពើគេហើយហើយឲ្យកូនឯងទៅស្រោចទឹកស្រោចអីអញ្ចឹងទៅអូនអេដំបូងគាត់អត់ព្រមចង់ទៅទេគាត់ថាអារម្មណ៍គាត់ពេលហ្នឹងគាត់មិនមែនខ្លាចវត្តទេគាត់តែគាត់អត់ចង់ទៅប៉ុន្តែស្រាប់តែកូនចិត្តគាត់មួយទៀតកើតជាសេចក្តីប្រមាទស្អីក៏ប៉ុណ្ណឹងឲ្យមើលទៅចង់ឲ្យដឹងមើលមានរឿងអីកើតឡើងមើលទៅវត្តហ្នឹងទៅវត្តហ្នឹងមើលមានអីអត់ឆាទេមើលរបៀបអញ្ចឹងអាសេចក្តីប្រមាទនឹងកើតឡើងស្អែកឡើងម៉ាក់គាត់ក៏ជូនគាត់ទៅវត្តកំឡុងពេលដែលម៉ាក់គាត់ជូនគាត់ទៅវត្តហ្នឹងណាគាត់ដឹងខ្លួនត្រឹមតែពេលដែលគាត់ទៅវត្តហ្នឹងទេគាត់ដឹងតែប៉ុណ្្នឹងទេក្រោយមកមកទៀតគាត់អត់ដឹងទេតតែមកដល់ផ្ទះប៉ាគាត់ឲ្យមើលសកម្មភាពទាំងអស់ពេលដែលលោកគាត់ប្រោះព្រំទឹកមុនឲ្យគាត់ថាគ្រាន់តែលោកតាចាក់បាយគាត់ឡើងហ្នឹងណាគាត់ស្រែកគាត់ស្រែកយំគាត់ចង់និយាយថាដូចលោកយកដបងយកអីយកមកដំដៃហ្នឹងអញ្ចឹងណាគាត់ដៅហើយឡើងឈឺគាត់ឈឺមែនទែនគាត់ថាដូចមនុស្សប្រុស10នាក់មកចំបាក់ដៃហ្នឹងអញ្ចឹងហ្មងហើយប៉ះកន្លែងណាគឺជាប់កន្លែងហ្នឹងអត់ប៉ះខ្លាំងទេគ្រាន់តែយកធូបអាជើងធូបគ្រាន់តែយកជើងធូបតែមិនយកខាងភ្លើងណាយកខាងជើង ចា យកមកប៉ះប៉ះហ្នឹងណាតាមកន្លែងដែលលោកប៉ះគឺជាប់ទាំងអស់ហើយបន្ទាប់មកបានលោកចាប់ចាប់គាត់ធ្វើដៃអីមើលគាត់ថាដូចជាចាប់ដៃខាងឆ្វេងមិនដឹងខាងស្ដាំមិនដឹងប៉ុន្តែចាប់កន្លែងចាប់អញ្ចឹងចាប់អញ្ចឹងស្រាប់តែមិនដឹងជាអ្នកណាដែលរស់នៅក្នុងខ្លួនគាត់ហ្នឹងណាគាត់ប្រាប់ថាគេប្រើអញមកលេងអញទៅអញក្មេងទេលេងអញទៅអញក្មេងទេដល់ពេលហើយបានលោកប្រភពហើយហើយលោកចងសីមាឲ្យហើយហ្នឹងបានដឹងថា អ្នកដែលចូលមកសន្ធិដ្ឋមកចង់ស៊ីរូងកូនហ្នឹងគឺព្រាយកូនក្មេងគេចងរូបកូនហ្នឹងជាគេចងរូបអូនអេហ្នឹងណាជាមួយនឹងព្រាយកូនក្មេងតោះមកលោកតាក៏ណែនាំប្រាប់ឲ្យទៅខាងគ្រូខាងគ្រូគាត់យើងនិយាយឲ្យគាត់ស្ដាប់គ្រូដែលបកកែយើងមិនមែនថាគ្រូដែលមានអាសនៈធំធំៗគាត់អត់បកកែយើងអត់បាននិយាយទេតែគ្រូហ្នឹងបកកែខ្លាំងមែនតើតាមអ្វីដែលគាត់និយាយណាយើងស្ដាប់តាមអូនអេគាត់ប្រាប់គាត់ថាអត់មានអាសនៈច្រើនទេគាត់ថាមានតែមួយហង្សគាត់ថាអាសនៈមានតែមួយហង្សមានកន្លែងដោតធូបមួយហង្សហ្នឹងមួយហង្សមិនជាធំប្រហែលហើយជា5ទឹកខ្ទង់5ទឹកកន្លះម៉ែត្រអីហ្នឹង ហ្នឹងហើយ អឺគ្រាន់តែគាត់ទៅអញ្ចឹងសម្រាប់គាត់គឺលោកតាឲ្យកថាឲ្យអីហើយអញ្ចឹងគ្រូហ្នឹងលេងប៉ះពាល់មកគាត់ចាំបានណាស់ដល់ពេលបងអូនអេគាត់មកសាក់ឲ្យយើងតម្រូវឲ្យគាត់ដោះខ្សែកថានឹងចេញហើយយើងយកកថាឲ្យកាត់ ហ្នឹង គាត់ ហើយខ្ញុំ ដក បោះ កថា ចោល ហ្នឹងហើយយើងរកយកបោះចោលតែគាត់យកខ្សែគាត់យកកថាហ្នឹងយកមកទុកវិញអញ្ចឹង ហ្នឹងហើយ គាត់សុកចិត្តដូរដៃគាត់ដូរមកដៃម្ខាងទៀតព្រោះគាត់ថាដៃម្ខាងទៀតហ្នឹងខ្សែកថាហ្នឹងរយៈពេល4ឆ្នាំ5ឆ្នាំហើយអញ្ចឹងវាអត់សិទ្ធិភាពទេដំបូងគាត់ត្រូវដាក់ដៃខាងនេះទេតែដល់ពេលហើយទៅគាត់ដូរមកដាក់ខាងដៃខាងនេះវិញអញ្ចឹងគាត់បានខ្សែកថាគាត់មួយរួចខ្លួនហើយយើងចូលសាច់រឿងយើងវិញប៉ាម៉ាក់គាត់គឺទៅរកគ្រូខ្មែរម្នាក់គាត់នៅខាងស្ពានអីទៅខាងកំពង់ចាមនេះព្រែកភ្នៅគាត់នៅខាងហ្នឹងណាតែយើងអត់ដឹងណាគាត់នៅម្ដុំណាទេគ្រាន់តែគាត់បញ្ជាក់ទីតាំងថានៅម្ដុំហ្នឹងបន្ទាប់មកលោកគ្រូគ្រាន់តែដុតធូបហើយអីហើយឲ្យម៉ាក់គាត់ដំបូងឲ្យម៉ាក់គាត់សម្រៀនឲ្យម៉ាក់គាត់សម្រៀនត្រង់ខ្លួនភ្លឹងអញ្ចឹងណាដល់ពេលហើយហើយគាត់សូត្រគាថារបស់គាត់គាត់មានតែជើងធូប3ដើមដែលគាត់ពងដុតឲ្យគាត់សូត្រអញ្ចឹងណាសូត្រដុតសូត្រដុតបងប្អូនដឹងថាអាភូតហេតុអីកើតឡើងអត់គាត់គ្រាន់តែយកជើងធូបនឹងឆ្កឹះសាច់ទេឆ្កឹះមកអញ្ចឹងណាចេញមកសិតឆ្អឹងខ្មោចម៉ាក់គាត់គឺមានឆ្អឹងខ្មោចគ្រប់កន្លែងបងប្អូនចង់និយាយថាបើនិយាយថាគាត់លាក់อะលាក់លើរបស់អីមួយឬក៏ឧទាហរណ៍ថាគេអឺអឺដូចយើងធ្លាប់ឃើញតាមវីដេអូនានាគេមានស្លឹកម្លូអីគេលាក់ក្នុងហ្នឹងគេថាចាប់សัตว์កន្លែងណាដោយដេកូដោយអីកន្លែងហ្នឹងណាតែនេះអត់ទេមានតែជើងធុក3ដើមទេឆ្កឹះសัตว์អញ្ចឹងอะម៉ាក់គាត់គឺមានឆ្អឹងខ្មោចពេញខ្លួនទាំងអស់ហើយលោកគ្រូគាត់ប្រាប់ថាបើយឺតជាងនឹងតិចទៀតគឺទៅទាំងអស់ព្រោះគេចាប់ផ្ដើមចងព្រលឹងបានហើយរាសីដាក់ហើយគ្រូបាត់ជាយតាមជួយលែងបានហើយនេះសំណាងហើយដែលដឹងមុនដឹងមុនតែបន្តិចទេខុសគ្នាតែពីរសិលខុសគ្នាតែពីរសិលឯងមានន័យថាខុសគ្នាតែកន្លះខែបើកំឡុងពេលកន្លះខែហ្នឹងអត់មករកអ្នកដោះទេគឺទៅទាំងគ្រួសារទោះប្អូនអេបានលោកចង់និយាយថាបើទោះប្អូនអេរាសីរៀងខ្ពស់ជាងគេក៏ដោយក៏អាចនឹងប្អូនអេទៅលោតទឹកសម្រាប់ខ្លួនដែរព្រោះធ្វើឲ្យប្អូនអេអារម្មណ៍សោកសៅចង់តែស្លាប់ប្អូនអេគាត់ប្រាប់បែបហ្នឹងក្នុងអារម្មណ៍គាត់ពេលដែលគាត់ជួបកំឡុងពេលដែលមានបញ្ហាហ្នឹងបន្ទាប់មកយើងចូលសាច់រឿងរបស់ម៉ាក់គាត់វិញឆ្កឹះកន្លែងណាចេញឆ្អឹងខ្មោចកន្លែងហ្នឹងហើយណាបងប្អូនអត់ទាន់អស់ទេគ្រូគាត់ឲ្យងើបអង្គុយគ្រាន់តែងើបគ្រាន់តែគាត់ងើបអង្គុយងើបអង្គុយភ្លាមហ្នឹងណាគាត់ក្អួតធ្លាក់មកឡើងស្អុយអូនអេប្រាប់ថាអញ្ចឹងក្អួតមកឡើងស្អុយហើយមានសក់ឡើងមួយដុំមានសក់មួយដុំហើយមានឆ្អឹងអាលាមួយដុំទៀតរុំជាប់ជាមួយនឹងសក់ហ្នឹងបើយើងសម័យទៅយើងសម័យណាសម័យឲ្យឃើញថាសក់មួយដុំមិនមែនទូចទេមួយដុំធំហ្មងណាហើយក្លិនស្អុយខ្លាំងពិធីក្នុងមួយថ្ងៃហ្នឹងគឺធ្វើបានតែម្នាក់ទេលោកគ្រូថាទៅលោកគ្រូក៏គាត់អស់កម្លាំងនៅក្នុងការធ្វើពិធីហ្នឹងដែរបន្ទាប់មកបានប្រហែលជា3ថ្ងៃកន្លងមក ធ្វើពិធីឲ្យប៉ាគាត់ម្ដងប៉ុន្តែប៉ាគាត់អត់ត្រូវខ្លាំងដូចម៉ាក់គាត់ទេ ព្រោះអ្វីដែលគេធ្វើគេធ្វើឲ្យគាត់ឈឺរ៉ាំរ៉ៃវារបៀបថាអាលាយម្ដងតិចម្ដងតិចអាលាយទ្រព្យសម្បត្តិម្ដងតិចម្ដងតិចរហូតដល់បាត់បង់ជីវិតទៅទាំងគ្រួសារតែម្ដងមិនឲ្យសល់សូម្បីតែទ្រព្យសម្បត្តិបន្សល់ឲ្យអ្នកណាម្នាក់ហើយប៉ារបស់ប្អូនអេក៏គាត់ត្រូវដែរប៉ុន្តែគាត់ត្រូវរៀងតិចជាងម៉ាក់ប្អូនអេ អាចថាគាត់រៀងមានអាចថាគាត់រៀងមានគ្រូវិទ្យាគាត់ខ្លាំងដែរហើយតាមដែលប្អូនអេគាត់ប្រាប់គាត់ប្រាប់ថាប៉ាគាត់កើតចំថ្ងៃសុគ្រាសអញ្ចឹងអាចនឹងមានគ្រូកាន់ប៉ាគាត់ដែរដែលគាត់មិនត្រូវខ្លាំងគាត់ត្រូវតិចឆ្កឹះចេញឆ្អឹងដូចគ្នាប៉ុន្តែប៉ាគាត់គឺចេញឆ្អឹងតែម្ដុំឯង ហើយអត់ខ្លាំងដូចម៉ាក់គាត់បើម៉ាក់គាត់គឺខ្លាំងហ្មងម៉ាក់គាត់ឡើងអួតឈាមចេញសក់ចេញអីមកហ្មងអញ្ចឹងអានេះក្នុងហេតុការណ៍កំឡុងឆ្នាំ2023ដែលគាត់ជួបប្រទះការធ្វើអំពើស្ទើរតែបាត់បង់ជីវិតទាំងគ្រួសារហើយស្ទើរតែបាត់បង់ទ្រព្យសម្បត្តិទាំងអស់របស់គាត់នឹងទៀតអានេះជារឿងដែលគាត់ជួបនៅក្នុងឆ្នាំ2023តម្រាំតែគាត់មានគេហៅថាសុខភាពគាត់ល្អឡើងមកវិញ កំឡុងចូលដល់កំឡុងឆ្នាំ2024បានពួកគាត់ចាប់ផ្ដើមធូរស្រាលក្នុងខ្លួនត្រឡប់មកវិញប៉ុន្តែអារម្មណ៍គាត់ក៏លែងដូចមុនណារបៀបថាដូចគាត់បាត់បង់វិញ្ញាណណាមួយសតិណាមួយនៅក្នុងខ្លួនអញ្ចឹងគាត់នៅតែភ្លឹកភ្លឹកភាំងភាំងប៉ុន្តែគាត់អត់ដូចពីមុនទៀតទេរបៀបថាគាត់លែងឈឺលែងអីដូចមុនហើយប៉ុន្តែក៏គាត់មិនទៅសំដីនិយាយអីច្រើនដូចមុនទៀតដែរហើយអ្នកចិត្តខាងគាត់ហ្នឹងក៏ អ្នកចិត្តខាងដែលធ្វើគាត់ហ្នឹងណាមិនដឹងថាគេដឹងថាអឺគាត់ដោះបានសម្រាប់ឬក៏មិនទេប៉ុន្តែហ៊ានមើលមុខគាត់ទេដល់រាល់ថ្ងៃហ្នឹងអត់ហ៊ានមើលមុខគាត់អត់ហ៊ាននិយាយស្ដីមកគាត់ទេហើយគាត់ក៏អើអរបៀបថាគាត់ក៏មិនអើពើគាត់ក៏ហីដូចគ្នាដែរទៅហើយចំពោះប្អូនអេវិញគាត់ក៏លែងមានបញ្ហាដូចមុនដែរប៉ុន្តែគាត់អត់ហ៊ានដោះខ្សែកថានឹងចេញទេ អានេះអ្វីដែលគាត់បានជួបហើយគាត់បានប្រាប់យើងអញ្ចឹងរឿងរបស់ប្អូនអេគឺចាប់ត្រឹមប៉ុណ្ណឹងហើយជីវិតរបស់គាត់តទៅមុខមិនទៀតអាហ្នឹងចាំមើលថ្ងៃណាដែលគាត់មកសាក់កន្លែងយើងចាំយើងសួរគាត់តទៀតថាមានរឿងតទៀតដែរអត់ និយាយទៀត ហើយបើសិនជាគាត់អនុញ្ញាតឲ្យនិយាយតទៀតយើងនឹងនិយាយតទៀតដូចគ្នាអញ្ចឹងអេពីសូតនេះ និយាយដើមគេ និយាយដើមអឺអ្នកជិតខាងរបស់របស់ភ្ញៀវ និយាយដើមអ៊ី ព្រោះ ជិតខាង គាត់បានអនុញ្ញាតឲ្យយើងយកសាច់រឿងហ្នឹងយកមកនិយាយដូចគ្នាប៉ុន្តែគ្រាន់តែយើងអត់ហ៊ានបញ្ជាក់ទីតាំងថាផ្សារនឹងកន្លែងណាព្រោះគាត់នៅរកស៊ីលក់ដូរនៅហ្នឹងរាល់ថ្ងៃហើយយើងក៏អត់ហ៊ានទៅនិយាយអីឲ្យខ្លាំងដែរខ្លាចកាឡូគេធ្វើបាបគ្រួសារគាត់បន្តទៀតប៉ុន្តែលើកនេះអាចអូសុំបកត្រឡប់ក្រោយបន្តិចអញ្ចឹងយើងបញ្ជាក់ថាក្នុងកំឡុងពេលដែលគាត់រកគ្រូហ្នឹងណាបានគាត់ដឹងថាអ្នកណាអ្នកធ្វើអំពើហ្នឹងមកគាត់ហើយបានគាត់ដឹងថាគេចាប់ផ្ដើមដាក់អំពើ នឹងពីត្រឹមឆ្នាំណាមកចឹងបញ្ជាក់ម្ដងទៀតគេចាប់ផ្ដើមធ្វើអំពើហ្នឹងតាំងពីឆ្នាំ2017មកបន្ទាប់ពីគាត់ផ្លាស់ប្ដូរមុខរបរពីលក់បន្លែមកលក់សាច់ជ្រូកអញ្ចឹងគេចាប់ផ្ដើមគុំគាត់បន្ទាប់ពីគេដដើមមួយដដើមអីគាត់គាត់ទៅប្រាប់ស្ដីថាឲ្យគេនឹងហើយគេអត់សប្បាយចិត្តគឺគេគុំគាត់តាំងពីហ្នឹងមកអញ្ចឹងមានន័យថាគាត់ត្រឹមតែដឹងខ្លួនថាគេធ្វើអំពើគាត់ក្នុងឆ្នាំ2023នេះទេ តែគេធ្វើអំពើគាត់តាំងពីឆ្នាំ2017អញ្ចឹងបងប្អូនដឹងហើយថាប្រហែលឆ្នាំរាប់មើលខ្ទង់6ឆ្នាំបានដឹងខ្លួនណាហើយគេសឹងតែយកព្រលឹងរបស់ពួកគាត់បានហើយសំណាងល្អមែនតើដែលពួកគាត់ជួបដែលពួកគាត់មានអ្នកមកប្រាប់ណារបៀបថាយើងនិយាយគាត់ស្ដាប់ជីវិតគាត់អត់តន់អស់អាយុគាត់ត្រូវនៅគាត់ត្រូវនៅបន្តទៀតអញ្ចឹងត្រូវមានអីមួយត្រូវមកដាស់តឿនសតិពួកគាត់ដើម្បីកុំឲ្យ ពួកគាត់បាត់បង់ជីវិតទាំងដែលអាយុគាត់មិនទាន់អស់អញ្ចឹងយើងបញ្ជាក់សាច់រឿងហ្នឹងប៉ុណ្ណឹងយើងបញ្ចប់សាច់រឿងរបស់ប្អូនអេត្រឹមប៉ុណ្ណឹងអញ្ចឹងមានរឿងអីតអត់ ឥឡូវចូលមកដល់សាច់រឿងទី2ដែលសាច់រឿងហ្នឹងខ្ញុំនិយាយតាក់ទងជាមួយនឹងការខ្ញុំនៅថតទៀតដែរកាលហ្នឹងថតថតកំពុងតែអង្គុយនិយាយគ្នាលេងជាមួយនឹងទូតួគ្នាឯងអញ្ចឹងណាក៏ ខ្មោចចូលតួម្នាក់ហ្នឹងហ្នឹងហើយខ្ញុំខ្ញុំសុំនិយាយពីដើមបន្តិចរឿងហ្នឹងគឺយើងថតជាលក្ខណៈរឿងបុរាណណារឿងបុរាណយើងស្លៀកក្បិនស្លៀកអាវដូចជំនាន់ដូចសម័យលង្វែកចឹងតែបើនិយាយទៅគឺយើងថតតាក់ទងជាមួយនឹងរឿងដែលនៅសម័យលង្វែកហើយខ្ញុំគឺជាតួអង្គអ្នកមានរឿងចន្ទ្រានឹងឯង តួប្តីច្រើនហើយយើងមានអ្នកបង្ើឆ្វេងស្ដាំអីអញ្ចឹងណា តួកូនស្ថី ហ្នឹងហើយ គឺតួគាត់មិនដែលប្រុសតិចទេ ហើយអង្ការហ្នឹងយើងថតនៅវត្តមួយនៅខាងប្រសិទ្ធដែលវត្តហ្នឹងគឺស្អាតខ្លាំងណាស់ភាគច្រើនសិតតាអ្នកដែលគាត់អឺដូចទៅបែរបន់អីអញ្ចឹងគាត់យកជាលក្ខណៈដងវាយយកឈើយកបេងយកនិយាយទៅសិតតារបស់ស្អាតស្អាតរបស់ដែលពេលខ្លះមានមនុស្សអត់ច្រឡំមនុស្សសំទោសអ្នកទាំងអស់គ្នាមានអីដែលរស់នៅក្នុងហ្នឹងដែលធ្វើឲ្យផ្ទះគាត់នៅអត់សុខនៅអត់អីចឹងណាគឺគេយកទៅប្រគេនលោក និយាយទៅអត់របស់ដែលមានបញ្ហាតួរបស់ហ្នឹងល្អមិនក៏ដោយគឺគេយកទៅប្រគេនលោកដើម្បីឲ្យពួកគាត់ស្ដាប់ធម៌ ចឹង ហ្នឹងហើយ បានពូកាត់តិចចឹងបានពូគាត់និយាយថាអាងកាអាត្មាអត់សក់ចឹងទៅយកមកដាក់ ហើយច្រើនណាស់ច្រើននិយាយទៅចូលចូលទៅក្នុងនោះគឺយើងឃើញច្រើនហ្មងឃើញសិតតែរបស់អីអស់ហ្នឹងដល់ពេលហ្នឹងទៅអឺថ្ងៃមួយហ្នឹងក៏យើងចាប់ផ្ដើមឲ្យថតធម្មតាហើយអឺម្នាក់ម្នាក់ដែលថតមួយខ្ញុំដែលជាតួមួយគ្នាហ្នឹងគាត់ជាតួអ្នកបង្ើខ្ញុំឯងគាត់ឈ្មោះសៃមុចយើងហៅគាត់ខ្មុចខ្មុចមីខ្មុច ពេលជេអញ្ចឹងណាជាស្រ័យពេលជេនៅក្នុងរឿងឯងអាហ្នឹងហ៎ដល់ពេលហ្នឹងទៅដល់ស៊ីនមួយយើងកំពុងចាំតួផ្សេងផ្សេងៗហ្នឹងគាត់ថត គាត់ថតនៅកន្លែងផ្សេងប៉ុន្តែចិត្តកន្លែងដែលខ្ញុំអង្គុយចាំគេអង្គុយនិយាយគ្នាលេងអញ្ចឹងណាយើង touch up make up យើងអីដែរក៏អង្គុយនិយាយគ្នាលេងតាក់ទងជាមួយនឹងរឿងខ្មោចរឿងនេះរឿងនោះយើងធ្លាប់ជួបអីគេខ្លះមកអីគេខ្លះអញ្ចឹងណាក៏និយាយទៅដល់រឿងខ្មោចនៅខាងផ្ទះដែលនៅភ្នំប្រសិទ្ធដែលខ្ញុំនិយាយនៅepisode មុននេះខ្ញុំបានយក កាហ្វេហ្នឹងហ៎ ហ្នឹងហើយខ្ញុំបានយករឿងអស់ហ្នឹងទៅនិយាយប្រាប់គាត់ដែរហើយខ្ញុំបញ្ជាក់បន្តិចពេលដែលខ្ញុំអង្គុយហ្នឹងគឺយើងអង្គុយនៅលើឈើខ្ញុំអត់ដឹងថាឈើអីគេតែដឹងឈើហ្នឹងធំណាស់នេះប៉ុននេះឈើហ្នឹងធំហើយវែងជាងហ្នឹងទៀតវែងជាងក្រែខ្ញុំទៀតណារបៀបដូចគេកាត់ទៅធ្វើជាកៅអីអង្គុយណាប៉ុន្តែ ធ្វើអឺហ្នឹងគេហៅសាឡុងហ្នឹង ហ្នឹងហើយរបៀបសាឡុងប៉ុន្តែជាឈើប៉និតណាដែលលោកគាត់ដាក់នៅក្នុងអឺហ្នឹងគេហៅអីគេ សាឡា ហ្នឹងហើយសាលាឆាន់គាត់ដាក់នៅសាលាឆាន់ពួកខ្ញុំក៏អង្គុយលើហ្នឹងពីរនាក់ស្រីមុចហ្នឹងហើយមានម្នាក់ទៀតអង្គុយនៅគៀកហ្នឹងកឈើកៅអីឈើដូចគ្នាប៉ុន្តែរៀងទាបទេគាត់អង្គុយចិត្តហ្នឹងខ្ញុំនិយាយបដាខ្ញុំ make up បដាស្រាប់ដល់ពេលហ្នឹងនិយាយនិយាយគាត់អង្គុយចិត្តខ្ញុំអញ្ចឹងអង្គុយចិត្តគ្នាអញ្ចឹងប្រហែលជាពីរចាអាមពីគ្នាឯងគាត់លេងមាត់លេងកទាំងអស់ភ្នែកហ៎ចង់និយាយថាលេងមាត់លេងកនៅស្ពងភ្នែកគិតតែពីបើក ក្រហមថ្លាយអស់ពីក្រហមស្រក់ភ្នែកណក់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 ចង់និយាយថាវាកាហាយវាគាត់អត់និយាយ គេ ទាំងអស់ បាត់ភ្នែក ហ្នឹងហើយអត់និយាយអត់កំហឹកអីទាំងអស់ភ្នែកគាត់តែពីបើកបើកលៀនថ្លែមកគាត់តែពីស្លក់មិនដឹងថាស្លក់ទៅណាខ្ញុំមើលមកគាត់ចេះហៅស៊ីម៉ុចស៊ីម៉ុចចេះហៅអញ្ចឹងណាចេះគាត់នាំគ្នាមើលមុខទៅបង costume គាត់អ្នករៀបចំកៅអៅពួកយើងអញ្ចឹងណាក៏មើលគាត់របៀបថាសង្ស័យណាគាត់ក៏អត់ដឹងខ្ញុំក៏អត់ដឹងហើយខ្ញុំភាំងចុះឃើញមនុស្សអង្គុយនិយាយសុកសុកលេងស្មងស្មាតអត់អត់អត់គិតថាខ្មោចចូលទេគិតថាចុងតិចក៏កាំងបេះដូងអាអាចិត្តមួយទៀតក៏ថាអេតិចម្នាក់ហ្នឹងអឺខ្មោចចូលអីចឹងនិយាយទៅអត់ដឹងហ្មងគឺយើងភាំងណាហៅគាត់ប្រឹងរូនគាត់មិនក៏ក៏អត់ដែរអត់ភ្ញាក់ហ្មងស្រាប់ដល់ពេលហ្នឹងអឺបងស្រីហ្នឹងគាត់រត់ទៅហៅបងបងប្រុសប្រុសដែលថតណារត់ទៅហៅឲ្យមកមើលគាត់មានណាគាត់ទៅបាត់មិនសល់ខ្ញុំពីរនាក់គាត់ទាំងអស់គ្នាខ្ញុំហឹងខ្លួនឡើងចេះ យល់អារម្មណ៍ថាអ្នកដែលខ្លាចខ្មោចហើយដឹងឮរឿងខ្មោចហើយឲ្យនៅមួយមនុស្សដែលត្រូវខ្មោចចូល ហ្នឹងហើយដូចខ្ញុំធ្លាប់ប្រាប់អ្នកទាំងអស់នេះនៅepisode មុនមុនអញ្ចឹងដែលខ្ញុំដែលយើងឃើញលោកគាត់ព្រោះព្រមអ្នកដែលខ្មោចចូលហើយខ្ញុំអង្គុយចិត្តខ្នាត់ពីចិត្តគាត់ពីចាអាមពីគ្នាណាខ្ញុំហឹងខ្លួនខ្ញុំហឹងអស់បេះដូងខ្ញុំឡើងចង់លេងលោតណាចង់និយាយថាយើងខ្លាចខ្លាំងហើយដៃខ្ញុំកាន់កាបូប make up ជាប់យើងខ្លាចគាត់ប៉ុន្តែដៃកាន់កាបូប make up ព្រោះនឹកឃើញតែខ្មោចធម្មតាទៅវាចូលវាហ៊ីហឺវាធ្វើកពុបអាគ្រឿង make up ហ្នឹងអស់ព្រោះវាថ្លៃថ្លៃ ហើយក៏គិតមួយទៀតដែរតាហ៊ានតាហ៊ីហឺឬក៏មកហក់មកយើងអីគឺដាក់ក្បាលមកអាហ្នឹងហ្មងដៃគឺកាន់ត្រៀមអញ្ចឹងណាដល់ពេលហ្នឹងទៅក៏បងបងប្រុសប្រុសអីគាត់មកអញ្ចឹងហៅក៏ក៏គាត់អត់ភ្ញាក់ដែរគាត់គិតតែពីនៅសឡក់នៅសឡក់អញ្ចឹងក៏ហៅលោកអធិការវត្តមក អត់កៅ ចៅ អើចៅអធិការវត្តហ្នឹងហើយហៅលោកតាមក លោកតាក៏គាត់និយាយគាត់ថាអឺបើក្មេងៗនិយាយអីខុសអញ្ចឹងកុំប្រកាន់ឲ្យទៅវិញទៅអីអញ្ចឹងណាអត់អត់អត់ព្រមចាញ់ទេនៅតែអង្គុយថ្មឹងអញ្ចឹងប៉ុន្តែអត់និយាយអត់ធ្វើហ៊ីហឺអត់ធ្វើរបៀបយកវាអញយកអីអត់អត់មានអញ្ចឹងទេគឺគាត់អង្គុយស្ងៀមហ្មងបន្ទាប់មកលោកក៏ឲ្យអឺយើងចេញពីកន្លែងហ្នឹងទៅអង្គុយនៅកន្លែងផ្សេងហើយបានលោកយកទឹកមកប្រោះអញ្ចឹងណាប្រោះអញ្ចឹងទៅបានយំ គាត់យំរហូតវីដេអូហ្នឹងក៏ថតបានដែរប៉ុន្តែខ្ញុំអត់ដឹងថាវាបាត់ទៅណាប្រហែលជាយើង clear ទូរស័ព្ទអីចឹងណាបាត់បាត់ឯវីដេអូហ្នឹងថតបានយំគាត់គិតតែពីយំអត់និយាយទាំងអស់ឲ្យលោកចេះសួរថាចង់បានអីគេឥឡូវចូលមកហ្នឹងចង់បានអីគេមិនបានគិតតែពីយំគិតតែពីអីអត់ព្រមនិយាយអត់ព្រមអីគាត់នៅតែយំលោកក៏នៅតែព្យាយាមប្រោះទឹកប្រោះអីអញ្ចឹងគាត់ក៏រួចមកវិញគាត់ក៏រួចមកវិញមកធម្មតាវិញអញ្ចឹងបានបានគាត់ថា អឺគាត់អាសាឃើញអឺរឿងរបស់អមនុស្សគាត់អាសាឃើញអីដែរហើយពេលខ្លះថ្ងៃខ្លះក៏អត់បានសែនជំនាញផ្ទះជំនាញអីអញ្ចឹងក៏ចូលគាត់ដែរគាត់ថាមនុស្សគាត់គឺអាសាខាងហ្នឹងហ្មងហើយហើយមែនចំណាំមើលគាត់ឲ្យតាយើងនិយាយរៀងតាក់តងជាមួយនឹងរឿងឲ្យអស់នឹងបន្តិចចាប់ផ្ដើមភ្លឹកទៅដែរភ្លឹក ភ្លុកភ្លុកភាំងភាំងដូចដូចគេចូលអញ្ចឹងណាដូចរបៀបមនុស្សហ្នឹងដូចស្រួលនឹងអឺអមនុស្សហ្នឹងចូលហ្មង អឺបើយើងនិយាយឲ្យគាត់ស្ដាប់មកមុខទៀតរបៀបថាមានតែរូបកាយតែវិញ្ញាណគុំក្រងរូបកាយហ្នឹងអត់ជាប់លាប់គាត់អត់មានថាវិញ្ញាណរបស់គាត់ហ្នឹងគឺអ្នកណាក៏ចូលបានណារបៀបដូចបើយើងនិយាយគាត់ស្ដាប់ដូចទស្សនៈអញ្ចឹង អាហ្នឹងខ្ញុំអត់ដឹងថាហៅអីដូចគាត់និយាយចឹងឬក៏អ្នកខ្លះគេហៅដូចជួជ្ព្រមានខ្សែមានហអីដែលធ្លាប់អញ្ចឹងពីមុនណាហើយចំណាំមើលអញ្ចឹងមែនឲ្យតែថតនៅវត្តធម្មតាយើងថតនៅវត្តយើងមានយើងអាងចាក់ទៅការអញ្ចឹងឲ្យតែយើងជុំគ្នាយើងរៀងផ្លាត់និយាយតាក់តងដល់រឿងហ្នឹងឬក៏ពេលដែលគាត់នៅម្នាក់ឯងគឺអញ្ចឹងហ្មង ហើយលោកមកប្រុសព្រំប្រុសព្រំគាត់ក៏បាត់ស្វាងគាត់ថាពេលដែលគាត់ស្វាងហ្នឹងគាត់អស់កម្លាំងណាអស់កម្លាំងថតអត់កើតទេថតអស់កម្លាំងដូចលហិតលហៃដូចមនុស្សហ្នឹងថោកការអីធ្ងន់ធ្ងរណាស់លែងមានកម្លាំងក្នុងខ្លួនមកហើយខ្ញុំចាំពីចាប់តាំងពីថ្ងៃដែលគាត់ខ្មោចចូលយើងនៅអង្គុយចិត្តគាត់មកខ្ញុំលែងលែងហ៊ាននិយាយរឿងខ្មោចមួយគាត់ហ្មងអត់ដែរហ៊ាននិយាយទេមិនតែខ្ញុំទេអ្នកនៅក្រុមការងារនឹងទាំងអស់គឺអត់មានហ្មង ពេលយប់ប្រលប់អីតែគាត់ចង់ទៅណាទៅណីអញ្ចឹងគឺភាគច្រើនពួកយើងទៅជាមួយគ្នាទៅមានគ្នាច្រើនគឺជូនគាត់ទៅនឹងអាចឲ្យទៅម្នាក់ឯងទេព្រោះយើងអត់ដឹងថាពេលខ្លះ គាត់អាចនឹងជួបរឿង ហ្នឹង អី ហើយ ឬក៏គេចូលមកក្នុងខ្លួនគាត់ទៀត ហ្នឹងហើយមិនដឹងថាគេចូលមកផ្លូវល្អឬក៏ផ្លូវអាក្រក់យើងអត់ដឹងអញ្ចឹងតើគាត់ទៅណាពេលយប់អីហ្នឹងគឺមានក្រុមការងារមានពួកខ្ញុំទូទូអីគ្នាហ្នឹងគឺទៅជាមួយគាត់ហ្មង យើងនិយាយគាត់ស្ដាប់ទៅអមនុស្សគេស្រឡាញ់មនុស្សអញ្ចឹងណា ហ្នឹងហើយ គេជួយចិត្តមកក្បែរមនុស្សអញ្ចឹងដើម្បីដណ្ដើមយករាងកាយ ហើយអឺរឿងហ្នឹងជារឿងពិតដែលដូចដែលចាស់ចាស់ធ្លាប់បាននិយាយថាកុំមាត់វែងមាត់ខ្លីកុំនិយាយអីផ្ដេសផ្ដាស់នៅខាងក្រៅនៅព្រៃនៅអីអីអញ្ចឹងណាអាហ្នឹងរឿងពិតសំបីតាពេលដែលលោកប្រុសព្រំទឹកហ្នឹងក៏គាត់សួរដែរពួកខ្ញុំបាននិយាយអីគេឬក៏ធ្វើអីគេហេតុអីបានអញ្ចឹងក៏ពួកយើងនិយាយទៅថាជុំគ្នា3នាក់បងបងហ្នឹងនិយាយរឿងខ្មោចរឿងអីចឹងណាលោកក៏គាត់បានបន្ថែមអឺសង្ឃដីកាបន្ថែមដែរថាយើងអត់ដឹងថា អ្នកណាខ្លះឬក៏របស់អីខ្លះនៅជុំវិញយើងឯងព្រោះយើងមើលអត់ដឹងអញ្ចឹងពេលដែលយើងនិយាយដើមគេដូចយើងកំពុងនិយាយដើមមនុស្សអញ្ចឹងធម្មតាតែគេលឺអញមានមែនអញនៅនឹង អញឲ្យដឹង ហ្នឹងហើយរបៀបគេធ្វើចឹងឯងអញ្ចឹងអាហ្នឹងជាបទពិសោធន៍មួយ ដែលនិយាយដើមមកនៅក្នុងវត្ត របៀបដូចអឺយាយខ្ញុំក៏ធ្លាប់ប្រាប់ណាពេលថ្ងៃកុំនិយាយដើមមនុស្សពេលយប់កុំនិយាយដើមខ្មោច យើងនេះពុំនិយាយពេលយប់នេះ យើងគេហៅករណីលើកលែងបងប្អូនល្អគាត់លើកលែងឲ្យយើងហើយយើងនិយាយចឹងហ្មងណាណោះ ហ្នឹង មាន តោកក្លាស់ អឺមានរឿងរបស់ខ្ញុំជួបមានតែប៉ុណ្្នឹងទេគ្រាន់តែចង់បន្ថែមបន្តិចនៅក្នុងវត្តដែលពួកខ្ញុំថតហ្នឹងភាគច្រើនគឺយើងថតរឿងលក្ខណៈរឿងបុរាណហ្នឹងឯងព្រោះមានដើមឈើវាមានឧបករណ៍ឲ្យគ្រប់គ្រាន់ហើយនៅក្នុងវត្តហ្នឹងមានវាមិនមែនព្រះវិហារប៉ុន្តែរបៀបដូចនៅជាប់កុដលោក ហើ ហើយ យ ទៅដូចប្រាសាទអញ្ចឹងស្អាត ហ្នឹងហើយអូ ស្អាត អានេះ ស្អាតខ្លាំងធ្លាប់ និយាយ ទៅ ចឹងគេដឹងប៉ុណ្ណាដូច ធ្លាប់ទៅ ហ្នឹងហើយដូចក្នុងប្រាសាទចឹងហើយនៅក្នុងវត្តហ្នឹងមានកន្លែងមួយដែលគេតែង ថត scene វាំងទាំងអស់គ្នាធ្លាប់ឃើញរឿងខ្មែរគេថត scene វាំងអីគឺថតនៅក្នុងនឹងឯងហើយនៅក្នុងហ្នឹងគឺអាសាឃើញណាសាឃើញពេលខ្លះបងបងគាត់រាំគាត់អីចឹងពេលខ្លះថតរឿងស្ដាច់សុកសុកងើបទៅរាំក៏មានដែរពេលខ្លះដេញចេញឲ្យថតក៏មានដែរចូលឲ្យដេញហ្មងនិយាយទៅនៅក្នុងហ្នឹងគឺមានច្រើន អាចថាជាទីតាំងសក្ការៈបូជា ហ្នឹងហើយហើយ ជាទី ណា តាំង មួយ ស័ក្តិសិទ្ធិ មានរបស់ដូចខ្ញុំនិយាយមុនហ្នឹងចឹងមានរបស់ដែលគេនៅអត់សុកនៅអត់អីគេយកទៅដាក់នៅក្នុងវត្តហ្នឹងច្រើនអញ្ចឹងនៅក្នុងហ្នឹងអាចនិយាយបានថារៀបការចាចដែរ របៀបថាយកមកឲ្យស្ដាប់ធម៌កុំឲ្យកាចពេកមកទៅមកទៅមកទៅ ហើយមែនបើ តែប្រកាន់ បើសិនជាអ្នកដែលគាត់ស្គាល់វត្តហ្នឹងណាគាត់ចូលទៅក្នុងព្រះវិហារនៅក្នុងកន្លែងអាសនៈអាសនៈដែលគេតាំងព្រះតាំងអីដែលគេមានតាំងឈើតាំងអីផ្សេងផ្សេងហ្នឹងទាំងអស់គ្នាព្រឺក្បាលហ្មងបើចូលទៅមានគ្នាច្រើនអត់អីទេណាបើចូលទៅតែម្នាក់ពីរនាក់គឺព្រឺក្បាលហ្មងព្រោះរឿងល្ងឹតល្ងឹតស្លុបស្លុបហើយយើងងាកទៅណាក៏ឃើញដូចក្នុង របស់ឈើគ្រឿង ហ្នឹងហើយ ឈើ គ្រឿងឈើហើយមានរូបគេសូនពីអឺទៀនគេដាក់ កមួន ទូកញ្ចក់ ហៅកមួន ហ្នឹងហើយដូចមនុស្សចឹងតាមស្រួលផ្អើលហ្នឹងចឹងរឿងហ្នឹងគឺយើងបញ្ចប់ត្រឹមប៉ុណ្្នឹងឯង អញ្ចឹងរឿងរបស់អេឡាចាប់ត្រឹមប៉ុណ្ណឹង ចា ចូលដល់រឿងអ្នកទី3 ញ៉ោ រឿងបងស្រីធំម្ដង និយាយថាដំបូងគិតថានិយាយរឿងខ្មោចវាពេលទៅជួបអាចនៅក្នុងព្រៃតែដល់ពេលគេនិយាយខ្មោចចូលនិយាយរឿងខ្មោចចូលវិញឲ្យស៊ីមួយគេអារឿងខ្មោចក្មេងធ្វើបាបពេលទៅបាត់ជើងក្នុងព្រៃតែទុក episode ក្រោយឥឡូវយើងចូលដល់រឿងយើងខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រហែលជាការនៅក្មេងៗណា ហ្នឹង ប្រហែលជាធ្លាប់លេងអារឿងខ្មោចកំប៉ុងហ៎លេងខ្មោចកំប៉ុងលេងអីហ្នឹងដឹងថាធ្លាប់ហើយខ្មោចបិចខ្មោចអីហ្នឹង ម៉ែវាយចង់ងាប់ កាលហ្នឹងពួកខ្ញុំគឺខ្ញុំគឺជាក្មេងដែលចង់ដឹងចង់ឮហើយបងបងកាលហ្នឹងដូចខ្ញុំធ្លាប់និយាយពី episode មុនមុនហ្នឹងថាអ្នកផ្ទះខ្ញុំភាគច្រើនរៀនផ្លោះថ្នាក់អញ្ចឹងកាលហ្នឹងខ្ញុំរៀនទី6ប៉ុន្តែខ្ញុំអាយុតិចជាងគេខ្លាំងហ្មងហើយបងបងខ្ញុំរបៀបថាបងបងដែលរៀនក្នុងថ្នាក់ហ្នឹងគាត់ប្រមូលដល់គ្នាលេងខ្មោចកំប៉ុងគេថាមីអូនឲ្យលេងហ៎ចូលមែនតើជាក់ស្ដែងហ្មងយើងវាអត់ដែរជឿទេយើងវាអត់ដឹងធ្លាប់ឃើញប៉ុន្តែវាមិនដែរគិតចឹងណា ឈប់បងខ្ញុំកាត់មួយកាលហ្នឹងមកឯងនៅដើររួចហើយ អត់ទេ ហើយចឹងហ៊ានលេងមួយគេដែរ លេង គាត់តន់គេដែរ អត់ទេចង់និយាយថាមីនី វា មីនីស្អិតជាងតាកែទៀតចង់និយាយថាកវែកកវែកកវែកដូចកណមែនប៉ុន្តែអត់មានរឿងចាគេចាចេះចង់ដឹងណាស់អាចង់ដឹងចង់លឺហ្នឹងតបមកគេនោះមានទៅអុចទៅអឺកន្លែងខាងក្រោយសាលាហ្នឹងមានផ្ទះមួយដែលគេទុកចោលផ្ទះហ្នឹងក៏មានរបៀបដូចគេនៅអញ្ចឹងណានៅក្នុងនៅក្នុងផ្ទះហ្នឹងខ្ញុំអាសាឃើញដែរព្រោះធម្មតាគេអត់ឲ្យយើងទៅអង្គុយក្រោមគ្រែនៅក្រោមផ្ទះហ្នឹងទេប៉ុន្តែយើងទៅកាន់ឈើច្រត់ដើរទៅជួបអាចនេះវាមិនឆ្ងាយសាលា និយាយស្មាតនិយាយនេះពេលហើយយើងហត់យើងអង្គុយសិនព្រោះគេចូលច្រើនយើងចូលទៅជាមួយគេវាអត់កើតវាមិនឃើញគូតគ្នាទៅវិញទៅមកអញ្ចឹងយើងចាំវាចេញមកចាំយើងចូលដល់ពេលយើងអង្គុយក្រោមហ្នឹងអឺទៅលើចេះឃើញអឺតមើលយើងណាមហៅអានេះអឺតមើលច្បាស់ច្បាស់ចឹងហ្មងប៉ុន្តែអាថ្ងៃនិយាយនិយាយដល់ថ្ងៃដែលយើងទៅលេងខ្មោចកំប៉ុងហ្នឹងយើងដឹងថាក្នុងកន្លែងព្រៃហ្នឹងសបោអញ្ចឹងដែរ ព្រោះអឺចាស់ចាស់គាត់ប្រាប់អ៊ីលក់នំប៉័ងអ៊ីអីហ្នឹងគាត់ប្រាប់ថាកុំឲ្យសូវទៅក្រោយហ្នឹងជ្រៅពេកព្រោះកន្លែងហ្នឹងគេកប់គេមានធ្វើរបៀបកន្លែងគេកប់ខ្មោចកប់អីអញ្ចឹងណាគាត់នាំគ្នាយកកំប៉ុងទៅដោះគោអាកំប៉ុងស្អីកំប៉ុងយើងតែដួសអង្គហ្នឹងយកទៅដល់ទៅធ្វើនៅក្នុងព្រៃហ្នឹងដើរកន្លែងផ្លូវគេហ្នឹងណាដាក់គ្រាប់ឲ្យអុជធូបគោះពឹកពឹកពឹកបើសិនជាមានពិតសូមឲ្យចូលមែនតែនសូមមានពិតសូមឲ្យចូលមែនតែន និយាយ3ដងម្នាក់3ដងឲ្យធុកប៉ុបស្រាប់ក៏កំប៉ុងហ្នឹងអង្គើចេះខកខកខកពេលហ្នឹងមីនេះឆ្ងល់ហ្មងកំប៉ុងថៃបានអង្គើមិនពីអង្គើបើយើងគ្របយើងយើងមើលទាំងអស់គ្នាអត់មានអីទេអត់មានអីដាក់ក្រោមហ្នឹងទេអង្គើអង្គើអង្គើស្រាប់តែចោលមួយនឹងផ្លុកដេញដេញព្រាតដេញព្រាតហ្មងដំបូងគាត់ថាវា បងនឹងដេញក៏មនុស្សអ្នក មនុស្សអ្នកដាញ់របៀបដូចវាចូលមួយអាកូនហ្នឹងអាកូនហ្នឹងវាឈរមួយពួកយើងអញ្ចឹងអុចមួយគ្នាហ្នឹងណាម្នាក់មួយសៃអុចចឹងអាស្រាប់តាយើងយើងអ្នកបន់បន់ទាំងអស់គ្នាអញ្ចឹងណាយើងមិនដឹងថាវាបន់អីបន់អីប៉ុន្តែពាក្យគេឲ្យយើងបន់បើមានពិតឲ្យចូលមែនអញ្ចឹងណាឲ្យពួកខ្ញុំលេងសប្បាយមកលេងទាំងអស់គ្នាអញ្ចឹងណាតែយើងមិនដឹងវាបន់មិនអីមិនយើងអត់ដឹងឯណាពេលហ្នឹងណាដល់ពេលហើយស្រាប់តែមកស្ទុះវាភ្លឹងចេះវាភ្លឹងវាខុសគេវារៀងភាំងខុសគេវាឈរត្រឹងអញ្ចឹង ស្រាប់តាបងមួយទៀតឈរចិត្តវាហ្នឹងហៅហៅហេ ហេអត់អត់មានកំហើកទេតែបងយើងគិតថាវាធ្វើលេងណាវាវាធ្វើលេងព្រោះមកស្ទុះភ្នែកវាបើកកឡោតក្រហមតែដេញយកហ្មងចុះគេជើងព្រាតគេមានជើងណាគេរត់ដល់ព្រាតឯងណាឈើច្រត់ហ្នឹងមកឃ្លុកឃ្លុកឲ្យលឿនចុយមកផ្លោតផ្លោតផ្លោតលេងខ្សាយអូយស្មាន មកទូលឿនជាងគេអ្នកជើងធម្មតា ខ្ញុំ ទៀត និយាយការពិតណាស់ពេលហ្នឹងពួកក្មេងក្មេងអត់មានខ្លាចទេពេលហ្នឹងអត់តន់ខ្លាចទេប៉ុន្តែគឺរត់មករត់អើរត់រត់បែបសបាយរត់ឲ្យសើចសបាយដេញគ្នាសបាយមកអូយនិយាយទៅក្មេងអាជំនាន់គឺអូយសាហាវខ្លាំងណាស់អត់ចង់និយាយកុំឲ្យគេថាយើងបំពេញខ្មោចណាដឹងថាមានហើយក្មេងអីឆ្លើយអីចឹងទៅបើបើ អត់ទេក៏ជំនាន់ហ្នឹងល្បីលេងអញ្ចឹងទាំងអស់ ត ខ្មោច ពេល កំប៉ុងខ្មោចបិញ ដល់ពេលហើយមានទេអាបន្លាលបងសាលាហ្នឹងមានមានលបងគេធ្វើលបងចែហើយបន្លោះចូលរៀងទូចេះទេគាត់អត់ឲ្យយើងចេញចូលក្មេងៗយើងចូលច្រើនណាប៉ុន្តែរបៀបថាប្រគុណសាលាហ្នឹងអត់សូវស្អាតយើងនេះទៅបត់ជើងក្រៅក្រៅទៅមានទេអូសមកអាពុតតាក់មិនតាក់ទៅអញអត់ខ្វល់ទេសំខាន់រត់ចូលសាលាសិនមានណាអាមួយហ្នឹងវាទៅយកកបិតអ៊ីលក់កំប៉ាងកបិតដល់វិញអាកបិតគេហូតកំប៉ាងអញ្ចឹងណា ស្គាល់ហើយស្គាល់ហើយ កបិតហ្នឹងដងខ្មៅ ដងខ្មៅ វែង វែង អឺដូចយកមកកវាចង់ដេញចាក់យកមកមីខ្ញុំនេះជួយអាំងផងជួយអាំងផងអត់ទៅណាលែងបងលែងអីអស់ហើយទៅណាអត់មានបងទៀតទេជួយអញជួយអញមើលទៅណាឡើងលើអាបងហ្នឹងហើយអាដើមស្អីគេអាដើមស្អីនៅសាលាបឋម ដើមឆាត់ ដើមឆាត់ហ្នឹងហើយ ដើម ដឹង ឆាត់ មិនមែនដើមឆាត់ទេផ្កាកុហកលឿងលឿង អឺអាយើងហូត យោ មិនមែនទេផ្កាដើមហ្នឹងធំណារៀងធំធំផ្កាលឿងលឿងទុយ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  យល់យល់មកមែន យល់យល់ ការយល់ហ្នឹង ធ្លាក់ដូចធ្លាក់ ហ្នឹងហើយនៅវត្តតែគេដាំផ្កាមយល់ពណ៌លឿង មួយនេះបោះ មិនមិនយល់នឹងការអីដឹងនឹង ដឹងថាដឹងហ្នឹងហើយយើងស្ និយាយ គាល់ តបោះឈើច្រត់ចោលពុបតោងដូចស្វានតោងមកឈើហ្នឹងឡើងឡើងទៅទុំលើហ្នឹងឡើងលើហ្នឹងហ្មងជន់លើអាអាបងហ្នឹងហើយបោះឈើច្រត់ចោលហើយតោងអញ្ចឹងឡើងទៅអង្គុយលើហ្នឹងភ័យហងអីហូរឡើងឡើងលើហ្នឹងចុះយើងទូចដល់ពេលយើងឡើងទៅអាមួយហ្នឹងឃើញវាឃើញវាឡើងលើបងហើយវាយកទៅចាក់ចេះវាគិតទៅចាក់អញ្ចឹងហូរពេលហ្នឹងបងភ័យមែនតើប៉ុន្តែអារម្មណ៍មួយដូចសុបាយអត់តន់ សបាយទៀត អត់តន់ភ័យខ្លាំងទេតែតែភ័យភ័យប៉ុន្តែសុបាយហ៎វាគេហៅភ័យលាសុបាយ ភ័យអភ័យអ គ្រូនាយិកាមកដល់ពួកឯងធ្វើអីឈប់ឈប់ទេអ្នកគ្រូអើយអ្នកគ្រូចេញមកដល់ឈប់មុខមុខមុខអាកន្លែងអឺគេហៅប្រូគាត់ហ្នឹងគាត់ឈរមកទ្វារ ទីចាត់ការ ទីចការគាត់ឈរមកទ្វារគាត់ច្អល់ពួកឯងឈប់ឯងលេងស្អីគេណាគាត់អត់ឲ្យលេងទេនៅសាលាហ្នឹងគឺគេហាមប៉ុន្តែពួកពួកមកមនុស្សក្មេងវាអត់ប្រយោជន៍ណាដល់ពេលចឹងទៅគាត់ហាមចឹងបងហ្នឹងគាត់ស្រែកអត់ឈប់ទេអ្នកគ្រូអើយទៅអត់រួចខ្លាចវាដេញដល់ពេលគ្រូរាជការគាត់ចេញមកស្រែករបៀបធម្មតាគ្រូយើងរបៀបថាគាត់យុសាលាយុរងណានាយិកាអីចឹងទៅគាត់ចេញមកគាត់ស្ដីឲ្យគឺយើងរត់ប្រសេកប្រសាទអីចឹងណាមានកម្រិតមានអីចឹងអានោះមានឈប់អីហើយខ្ញុំនេះឈប់អីរួចចុះមិនរួចបើបោះឈើច្រត់ចោលហើយហ្នឹងឈប់មិនរួចចុះមិនរួចគ្រូគ្រូគាត់ឃើញរៀងឆ្ងល់ដែរបន្ទាប់មកអ៊ីអ៊ីលក់នំប៉័ងហ្នឹងគាត់ស្រែកគាត់ថាខ្មៅចូលហើយខ្មៅចូលហើយបានពួកអ៊ីលក់នំលក់អឺលក់លៀសអីហ្នឹងគាត់ជួយជួយខ្ញុំរត់មកចាំអាកូនហ្នឹងកូនហ្នឹងបញ្ជាក់កូនហ្នឹងប្រុសចូលមកចាប់វាចាប់ក្លេវាអញ្ចឹងប៉ុន្តែចាប់អត់នេះណាវាយកកបិតវាចាប់ទាញកបិតវាចង់វាវាចង់មកកម្លាំងវាខ្លាំងហ្មងវាក៏វាពួកអ៊ីហ្នឹងហើយបងអត់ទេបងនៅតោងហ្នឹងអត់ចោះទេអញអត់ចោះទេដាច់ខាតគឺអញអត់ចោះតែហ្មងពេលហ្នឹងគេចាប់វាបានហើយប៉ុន្តែវាវានៅតែប្រទាទាញអញ្ចឹងយើងខ្លាចវារួចមកទៀតណាអញអត់ចោះទេអញអត់ចោះទេអញខ្លាចតែវាចុចមកបើវារួចមកវាចាក់អញឈឹបទៅមិនទៅពេលហ្នឹងគិតអញ្ចឹងអត់ចោះហើយនៅទុំនៅលើហ្នឹងដល់ពេលហើយរបៀបថាគ្រូគ្រូយុធំហ្នឹងគាត់មកគាត់មកបបួលគ្នាមានគ្រូប្រុសពីរនាក់ទៀតមកចាប់វាគ្រូតយអឺស្លាប់នឹងឈ្មោះចាប់គាត់ទៅយករបៀបថាចាប់បានអញ្ចឹងយកកបិតយកអីចេញកូនវារៀងទូចដែរអញ្ចឹងវាពេលហ្នឹងដូចជាអាយុបងបងប្រហែល2ឆ្នាំអីទេកូនហ្នឹងប៉ុន្តែវាក្រិនណាក៏យកវាទៅវត្តពេលហ្នឹងបងបានទៅវត្តមួយវាប៉ុន្តែអ្នកគ្រូនាយិកាហ្នឹងគាត់របៀបថាគេចាប់អាកូនហ្នឹងទៅវត្តហើយគាត់សួររកមេខ្លោណាអ្នកនាំលេងពេលហ្នឹងសងំស្ងៀមអត់ហ៊ានមាត់ថាយើងនៅលើឯណាអត់ហ៊ានមាត់ថាយើងនៅលើឬក៏គាត់ឲ្យគាត់ឃើញថាយើងនៅលើឯងគាត់ថាឈើច្រត់អាណានេះនិយាយទៅវាអត់ដឹងថាត្រូវនិយាយមិនបើយើងនៅលើហ្នឹងរបស់ខ្ញុំអ្នកគ្រូឲ្យការចោះចោះអត់ដឹង ហើយជប់ពេលឡើងមិនឡើងរួច ចុះពេលឡើង ចង់និយាយថាយើងឡើងយើងកាន់ទាំងឈើច្រត់ទាំងអីឡើងហើយយើងយើងហក់ចែហើយយើងប្រឡែងទៅអាដៃយើងវាមិនដល់ដល់ពេលយើងចោះចោះមិនចោះតាមណាធ្លាក់មកវាមិននេះ លើសដើមទៅ បើទៅដល់ពេលទៅចេះតោងទៅដល់ពេលមកវិញវាអត់ដឹងថាតោងតាមណាមេទូចមិនក៏តោងដែរពេលនោះអត់ខ្លាចថាវាបាក់ឲ្យធ្លាក់មកអីទេដឹងថាអញពេលហ្នឹងអញឡើងបានអញតោងមកអញឡើងចេះតោស្អីដឹងពេលហ្នឹងខ្ងល់ខ្លួនឯងដែរថាមិនបានឡើងរួចអ្នកគ្រូហ្នឹងគាត់ថាអូអញទៅសារឯងមកអញទៅសារឯងឡើងរួចហើយអញ្ចឹងឲ្យលេងអាហ្នឹងអ្នកគ្រូប្រាប់ប្រហែលដងថាឲ្យលេងទេព្រោះធ្លាប់មានបងបងដែលគាត់ធ្លាប់រៀនហ្នឹងគាត់លេងដែរទៅក្រោយនឹងដែរហើយចូលចឹងដែរស្រីចូលស្រីអត់ស្ដាប់គ្រូទេគ្រូប្រាប់និយាយទៅមុនមុនលេងហ្នឹងក៏គ្រូគ្រូបន្ទុកថ្នាក់យើងគាត់ប្រាប់ដែរថាអត់ឲ្យលេងអាខ្មោចបិចអត់ឲ្យលេងអាខ្មោចកំប៉ុងហ្នឹងទេគឺអត់ឲ្យលេងហ្មងប៉ុន្តែចង់ដឹងចេះនិយាយទៅដូចយើងរាល់ថ្ងៃអញ្ចឹងគេប្រាប់ថាកុំចូល website នេះ ចូលផ្លុក ចូលផ្លុកចឹងបើគាត់កុំប្រាប់គឺអត់អត់នៅ អត់ ឃើញ លេង លេងទេដល់ពេលគាត់ប្រាប់ហាមលេងបណ្ដោយ នឹកដូចដើមគំនិតឲ្យអញ្ចឹង អឺ អញ្ចឹងខ្ញុំចង់សួរបងតិចឆ្ងល់ចុះសិស្សច្បងដែរបងអឺសិស្សច្បងដែរគ្រូប្រាប់ថាគាត់លេងអាហ្នឹងដែរហើយខ្មោចចូលហ្នឹងគាត់កើតអីដែរ កើតអី ចូលចូល ចូល ចូលគាត់ឲ្យរបៀបម៉េច ដូចគ្នាចឹង អូ ដេញចុះបើលេងខ្មោចកំប៉ុងមិនដេញដេញដូចគ្នាចឹងប៉ុន្តែឈឺដូចគ្នាពេលពេលទៅវត្តហើយឈឺ3ថ្ងៃឈឺដូចគ្នា អ ចឹង ត់ទេស្មានខណ្ដូគាត់ចូលអញ្ចឹងហើយគាត់មានបញ្ហាខ្លាំងជាងយើងព្រោះលើកនេះលេងធ្ងន់យកកវត្តដេញចាក់ដេញដេញអីពេញ នោះ សាលា អានោះដេញយកលំថ្មគប់តាំងពីក្រោយហ្នឹងមកដេញយកលំថ្មគប់ហ៎ អូខាងនោះខ្មោចចូលយកដេញថ្មដុំថ្មដេញ ដល់ គប់វិញ ពេលគាត់មកដល់ខាងខាងខាងគេលក់អីនេះទៅតែកាលហ្នឹងយកយកកបិតអ៊ីលក់មកកាក់ឯងដល់យើងលើកនេះវាយកកបិតវែងរបស់អ៊ីលក់នំប៉័ងវិញ ហឹមកវត្តដែរ កបិតមើលពេលពេលដំបងណានិយាយពីដើមដំបងពេលសួរអញ្ចឹងអាពេលវគ្គដំបងហ្នឹងវាចូលក្លឹបក្លឹបហ្នឹងវាដេញយើងហមដែរតែបងនោះអត់ទេបងនោះគឺគាត់យកដុំថ្មគប់ហ្មងគប់តាំងពីនៅក្រោយនឹងរហូតដល់មុខហើយអ្នកដែលលេងមួយគាត់ហ្នឹងគិតថាប្រហែលជាធម្មតាយើងធ្វើលេងធ្វើដេញគ្នាលេងអញ្ចឹងឲ្យយើងខ្លាចណាតែមិនមែនទេគឺចូលមែនតែន ចុះពេលដែលឈប់លេងយើងមានដឹងពីអារបៀបរបបលេងរបស់វាពេលដែលឈប់លេងយើងត្រូវធ្វើមិនធ្វើមិនទៅលើវា អឺពេលហ្នឹងបងហ្នឹងគាត់ប្រាប់ថាពេលដែលយើងឈប់លេងគេឲ្យយើងយករបៀបដូចបើយើងមាននំប៉័ងយកនំប៉័ងទៅមានចេកយកចេកទៅ មានស្គាល់គ្រាប់ យកស្គាល់គាត់ទៅឲ្យប្រាប់គេថាខ្ញុំឈប់ ឈប់លេ លេង ងហើយ ហើយអរគុណដែលបានជួយមកលេងជាមួយអញ្ចឹងណាប្រាប់គេអញ្ចឹងទៅឲ្យថើចប់តែមិនដឹងថាហាងគេកន្លែងគេផ្សេងគេលេងមិនទេមិនមានទ្រព្យគេលេងមិនយើងអត់ដឹងទេណា ស្តៀងគ្នាប៉ុន្តែត្រូវកាច់ជើងធូបនឹងចោលអាហ្នឹងអាហ្នឹងអឺពេលដែលខ្ញុំលេងกันនៅក្នុងឯង អត់ទេបើបើបើលេងខ្មោចបិចគេកាច់តែបើបើលេងខ្មោចកំប៉ុងគាត់អត់កាច់ព្រោះគាត់ដុតចោល មកឆ្ងាញ់កាច់ទាំងអស់អឺកាច់ដែរ អត់ដឹង តែភាគច្រើនពេលដែលគេលេងចឹងខ្ញុំអត់សូវនៅលេងមួយគេខ្ញុំអត់សូវហ៊ានលេងទេខ្ញុំមើលគេលេងតែប៊ីសប៊ីសមួយគេដែរ លេង ព្រោះយើងនៅមើលគេលេងអារបៀបដឹងហើយនៅពុំនៅតែគាំទ្រឲ្យលេងរបៀបអ គ្រូ ញ្ចឹង គ្រូបានខ្លាំងគាត់គាត់ថាគេដៃជើងជាអញមិនថាទេចង់ហែងនេះស្អីដែរហើយដឹងនិយាយថាម៉េចដូចចឹងមែន ប្រាប់ប៉ាទៀតទេហ្នឹងប៉ាទៅយកគ្រូប្រាប់ប៉ាទៀត អញ្ចឹងមានន័យថាគ្រូគាត់ឆ្ងល់នឹងខុសពីខ្ញុំប្រហែលទេបងដូចខ្ញុំសួរបងពេលដែលបងនិយាយរឿងមិញអញ្ចឹងអញ្ចឹងរឿងហ្នឹង អត់ទេបើសិនជានិយាយពីទស្សនភាពពេលហ្នឹងទាំងអស់ហ៎វាអត់គួរឲ្យខ្លាចទេវាសុបាយហ្មងពេលហ្នឹងគឺសុបាយហ្មងពេលហ្នឹងបងតោងលើអូនឯងធ្លាប់ឃើញអាអាអាលបងទ្វារសាលាយើងធម្មតាគាត់មិនឲ្យយើងប្រធានថ្នាក់ទៅចាំលបងទ្វារហ្នឹងហើយយើងមិនជីលេងយើងជីអាហ្នឹងទៀតខ្ញុំជីរត់កិច្ចខ្មោចហ្នឹង ដឹងនិយាយតាមបើ តោងអាហ្នឹងហើយវឺតមកវាមិនដេញយើងអត់តាន់ហើយដល់ពេលវាមកក្រោយចេះយើងមិនលោតហើយយើងលោតហើយយើងមិនរត់ហើយយើងគិតពីស្រែជួយខ្ញុំផងដំបូងជួយខ្ញុំផងដល់ពេលយូរយូរជួយអញផងជួយអញផងដល់ពេលហើយវាឃើញអាមួយនោះដែលវាថាវាដេញពងដេញយើងអញ្ចឹងអាមួយនោះវាឃើញអញ្ចឹងវាយកដុំថ្មឬក៏យកឈើអញ្ចឹងគប់ទៅឲ្យវាដេញវាវិញអញ្ចឹងរត់ដេញអានោះទៀតយើងនៅខំរត់វាគ្រាន់តែបលេឃើញយើងរបៀបវាដេញអានោះអត់សូវតាន់វាឃើញយើងអានេះ វាដេញយកអានេះទៀតនិយាយទៅគ្នា4 5នាក់គឺវាដេញសរុបហ្មងវាដេញអានេះតិចអានោះតិចហើយភ្នែកវាស្មាតោពេលឃើញដឹងតែវាខ្មោចចូលហ្មងតែកាលនោះបងនៅទូចភ្នែកវាលឿនឡើងក្រហមថ្លាហ្មងហើយវាមិនមែនវាចាក់យើងនឹងធ្វើមកលេងលេងណាគូវាឲ្យយើងងាប់ហ្មង ត្រូវដល់ងាប់របស់វាហ្មងបើថាវាចាប់បានក៏វាចាក់យើងចឹងវាវាមិនចង់ឃើញភ្នែកវាប៉ុន្តែពេលហ្នឹងវាចាប់យើងអត់បានហើយសពតយើងវាទាញចេះដែរហ្នឹងតាមពិតវាទាញអញ្ចឹងប្រផិតប្រផើយតែយើងក៏ខំប្រឹងជីវិតវាថ្លៃ ចង់និយាយថាចេះខ្មោចលងគួរឲ្យតែអាណិតហើយប៉ុន្តែអ្វីដែលសំខាន់គឺអ្នកចូលរួមលេងហ្នឹងគឺមិនគួរអាណិតសោះហ្មងយេគាត់ស្ដាប់អញ្ចឹងរឿងហ្នឹងមិនដែលបងបញ្ចប់ត្រឹមប៉ុណ្្នឹងឬក៏មិន និយាយទៅ មាន វា តទៀតអត់ វាចាប់ត្រឹមពេលដែលគេចាប់គាត់បានហើយយកគាត់ទៅស្រោចទឹកទៅអីហ្នឹងប៉ុន្តែពេលហ្នឹងគឺគាត់អត់បានមកសាលាទេ3ថ្ងៃឈឺ ប៉ុន្តែបន្ទាប់ពីឈឺហ្នឹងហើយគឺគាត់មកសភាពដើមវិញ មកភាពដើមមកនិយាយមួយយើងអីចឹងទៅប៉ុន្តែវាថាអាចឈប់លេងហើយពិបាកក្នុងខ្លួនណាស់ ហើយពេលបងសនេសនាគាត់ថាគាត់មានអារម្មណ៍មិនដែរពេលហ្នឹង បងបងដែលទៅលេងមួយគ្នាហ្នឹងសួរគាត់ដែរគាត់ថាពិបាកក្នុងខ្លួនណាស់ហប់ដង្ហើមពេលឈឺហ្នឹងគឺឆប់របៀបនេះហើយឃើញមនុស្សស្រីដែលចូលគាត់ហ្នឹងណាមកឈរចាំគាត់ហៅគាត់ទៅជាមួយដល់ពេលគាត់ឈឺហ្នឹងណាអាហ្នឹងយើងភ្លេចនិយាយគាត់តែប្រាប់ខ្លួនឯងគាត់ថាហៅគាត់ទៅជាមួយហើយដល់ពេលអាថ្ងៃគាត់ឈឺថ្ងៃទី1ហ្នឹងឃើញតែគាត់អត់មាត់អត់អីទាំងអស់ឃើញរបៀប មើលងាយ ឃើញហើយចេះណាណាតែគាត់ទៅទេរបៀបគ្នាឈឺងើបអត់រួចអត់អីចឹងណាមកមកងើបរួចសើចតលេងទៀតទៅទៅបដ ாய் និយាយចឹងណា អឺអញ្ចឹងខ្ញុំឆ្ងល់មួយទៀតអឺជាទូទៅអ្នកដែលត្រូវខ្មោចចូលណាគាត់ថាគាត់អត់ដឹងខ្លួនទេពេលដែលត្រូវខ្មោចចូលហ្នឹងចូលគាត់មានប្រាប់វាយគាត់ថាគាត់ដឹងខ្លួនដល់ពេលដែល អាពេល ខ្មោចចូល អាពេលពងដេញហ្នឹងឯងអត់ដឹងទេប៉ុន្តែអាពេលដែលដែលដែលវាឈឺហ្នឹងបានវាឃើញម្នាក់ស្រីហ្នឹង អូ ហើយពេលដែលវាឈឺហ្នឹងម៉ែវាប្រាប់ថាកន្លែងខ្មោចចូលលេងខ្មោចស្ពងខ្មោចស្រីចូលព្រោះពេលដែលទៅដោះហ្នឹងម៉ែវាមិនទៅមួយគ្រូមួយអីគេទេហៅម៉ែវាអីចឹងណាមិនគេទេអឺគ្រូជិះម៉ូតូទៅហៅម៉ែវានៅផ្ទះហើយលោកនិយាយថាខ្មោចស្រីព្រោះពេលវាស្រែកហ្នឹងគឺសលេងខ្មោចស្រីសលេងមនុស្សធំធំពេញវ័យណាស្រែកតែពេលហ្នឹងបងអត់បានទៅគេណាពេលគេចាប់ទៅហ្នឹងណាព្រោះនៅលើដើមឈើឡើយដល់ពេល មុខ ដល់ពេលវាប្រាប់យើងថាវាឃើញហ្នឹងបងសួរវាដែរបងសួរថាជុំមិនដឹងថាម្នាក់ហ្នឹងជុំមានអាណាទៀតបើអញលេងតែម្ដងហ្នឹងគេនិយាយចឹងបើអញលេងតែម្ដងហ្នឹងមួយស្រីហ្នឹងមិនមែនម៉ែអញសាច់ញាតិអញផងមានអាហ្នឹងហើយ និយាយដល់រឿងហ្នឹងខ្ញុំមានសាច់រឿងមួយប៉ុន្តែខ្ញុំគ្រាន់តែមើលគេលេងឯងខ្ញុំអត់បានចូលរួមលេងនឹងគេកាលហ្នឹងខ្ញុំរៀននៅសាលាមួយនៅក្នុងភ្នំពេញហើយសាលាហ្នឹងអឺទីតាំងនៅខាងក្រោយសាលាហ្នឹងមានសាលាទីតាំងសាលាបឋមដែលខ្ញុំរៀនហ្នឹងណាមានសាលាអឺមានមានអនុវិទ្យាល័យមួយហើយនៅក្នុងអនុវិទ្យាល័យហ្នឹងមានគរុកោសលមួយទៀត នៅម្ដុំផ្ទះចាស់ម្ដុំផ្ទះនៅក្រោយសាលាមេគង្គណាម្ដុំហ្នឹងសាលាមានសាលាមួយអ្នកដែលនៅម្ដុំហ្នឹងតើស្គាល់ហើយតើស្គាល់សាលាហ្នឹងហ្មងខ្ញុំលេងនៅក្នុងអាគារថ្នាក់ទី3កាលហ្នឹងខ្ញុំឡើងខ្ញុំឡើងរៀនទី7ហើយខ្ញុំត្រូវរៀនអនុវិទ្យាល័យហើយប៉ុន្តែថ្នាក់អនុវិទ្យាល័យរបស់ខ្ញុំត្រូវរៀនហ្នឹងគេជួសជុលគេត្រូវសង់អាគារថ្មីដោយសារតាអាគារចាស់ជាអាគារឈើ ហើយអាគារឈើហ្នឹងពេលភ្លៀងមកសាលាហ្នឹងឲ្យតែភ្លៀងទឹកលិចហើយដល់ពេលលិចហ្នឹងវាពុកហើយសាលាហ្នឹងវាយូរឆ្នាំមកដែរហើយដល់ពេលអញ្ចឹងយើងចូលរៀនបានតែពេលចូលកងដំបូងទេបានប្រហែលជាមួយខែដំបូងគ្រូក៏ខ្ចីសាលាបឋមឲ្យយើងរៀនហើយរៀននៅអាគារថ្នាក់ទី3គាត់ខ្ចីតែ3 3កន្ទប់ឲ្យថ្នាក់ A ថ្នាក់ B ថ្នាក់ C ថ្នាក់ D អូសុំទោសថ្នាក់ A គេនៅរៀននៅក្នុងសាលាដដែលនៅក្នុងអនុដដែលទេប៉ុន្តែខ្ញុំត្រូវថ្នាក់ B ថ្នាក់ C ថ្នាក់ D ហ្នឹងត្រូវមករៀននៅក្នុងសាលាបឋមនឹកឃើញកាលហ្នឹងពោះចិត្តដែររបៀបក្មេងៗយើងអត់ដឹងនិយាយថាម៉េចរបៀបថាយើងបាននេះអញបានឡើងទី7ហើយលយណាអញលយជាងគេមានអ្នកបានទៅឡើងឡើងរៀនទី7មកឲ្យរៀននៅក្នុងថ្នាក់បឋមវិញអត់ដែរ យល់យល់អារម្មណ៍យើងអត់អារម្មណ៍ថាអញបានរៀនអញបានទៅរៀននៅសាលាក្នុងហើយលយណានៅឃើញអញ្ចឹងណាអញថ្នាក់ធំហើយទៅទៅឈួតចឹង ល្អកាលហ្នឹងយើងមិនគិតដែរគឺអញតាចូលដល់វិទ្យាល័យអញឈប់ស្ពាយស្ពាយកភៅច្រើនហើយអញឃើញកាន់មកក្បាលទេ ដល់ពេលហើយធម្មតាយើងមានមិត្តភ័ក្តិធម្មតាឡើងយើងឡើងទៅអនុវិទ្យាល័យយើងប្រកាសជាមានមិត្តភ័ក្តិពីសាលាបឋមផ្សេងផ្សេងចូលមករៀននៅក្នុងអនុវិទ្យាល័យនឹងដែរជាពិសេសនៅម្ដុំហ្នឹងសបោសាលាបឋមប៉ុន្តែអត់សូវសបោអនុវិទ្យាល័យទេឈ្មោះខ្លះក៏គេបញ្ជូនមករៀននៅសាលាហ្នឹងឈ្មោះខ្លះក៏គេរៀនបញ្ជូនទៅរៀននៅសាលាសាមគ្គីឈ្មោះខ្លះទៀតតែកម្រហ៎ ដែលមានឈ្មោះខ្លះបញ្ជូនទៅសាលាស្ទមុខភាគច្រើនសិស្សដែលគាត់ចង់ដូរទៅភាគច្រើនគឺគេដូរផ្លាស់ប្ដូរទៅរៀននៅស្ទមុខនៅស្ទមុខមិនសូវមានសិស្សពីក្រៅចូលទេគេអត់សូវទេទៅព្រោះដោយសារអីសាលាស្ទមុខគាត់មាននៅថ្នាក់បឋមនៅនឹងស្រាប់អញ្ចឹងខ្ញុំនិយាយពីសាលាដែលខ្ញុំរៀននេះវិញមិត្តភ័ក្ដិខ្ញុំគាត់លេងគាត់លេងខ្មោចវិច លេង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 អញ្ចឹងយើងធម្មតាយើងមិត្តភ័ក្ដិយើងទៅរត់ចោលមិត្តភ័ក្ដិអីយើងនៅអង្គុយមើលមួយគេដែរហ្នឹងអង្គុយមើលគេលេងតែយើងអត់លេងមួយគេយើងអង្គុយមើលគេលេងតែពេលអស់ពីអង្គុយមើលគេលេងអញ្ចឹងទៅរបៀបថាយើងគិតថាគេកុហកអត់គិតថាមែនតើនេះគិតថាអូវាទាញដៃម្ដងម្នាក់ហ្នឹងដល់ពេលហើយសុកសុកក៏ខ្ញុំហ្នឹងឈឺបាត់ទាំងតូចខ្ញុំក៏មានត្រឡប់មួយខ្ញុំអត់សូវចូលចិត្តរំខានគេទេ ខ្ញុំទូមិត្តភ័ក្ដិយើងពងនេះហ្នឹងឃើញពួកមិត្តភ័ក្ដិពងលេងហ្នឹងអញទៅទៅទឹកហើយព្រោះអញលេងតទៅយើងក៏បិទទ្វារអញ្ចឹងណាយើងក៏បិទទ្វារព្រោះម៉ោងហ្នឹងម៉ោងលីបបិទទ្វារបិទក្អួចអញ្ចឹងពួកហ្នឹងវានៅលេងនៅក្នុងហ្នឹងទៅហើយយើងចុះមកបន្ទប់ទឹកម្នាក់ឯងស្រាប់តែចុះមកដំបូងយើងបិទទ្វារចូលបន្ទប់ទឹកអញ្ចឹងយើងគិតថា យើងមកតែម្នាក់ឯងទេចុះពីណាគេដើរមកតាមក្រោយយើងហ្នឹងគ្មានណាគេដើរមកទេព្រោះពេលហ្នឹងម៉ោងម៉ោងរៀនណាម៉ោងរៀនប៉ុន្តែថ្នាក់យើងលីបគ្រូអត់មកដល់ពេលយើងចូលទឹកទឹកមានអ្នកដើរតាមក្រោយចុះពីណាគេជឿស្លៀកខោស្លៀកខោចុយបន្ទប់ទឹកមនុស្សស្រីហ្នឹងវាមកធ្វើអីដល់ពេលហើយខ្ញុំអត់អស់ចិត្តខ្ញុំខ្ញុំយើងខ្លាចយើងខ្លាចព្រោះពីលួចថតយើងខ្ញុំជឿទេ កាលហ្នឹងល្បីគេលួចថតសិស្សសាលាហងក៏លើកខោសៀកស្ពុតយើងក៏លើកខោលើកអីឡើងទៅយើងក៏បើកទ្វារទៅមើលអត់មានមនុស្សទេស្រាប់តែយើងអើតអញ្ចឹងហើយយើងបែរក្រោយវិញលេងឃើញដៃលូកចេញពីក្នុងចានប្រគុណមកហ្មងស្បត់ឈប់ទៅទប់ទឹកហ្នឹងឈឺបាត់ជើងមិនក៏អត់ចូលក៏ទប់ទឹកហ្នឹងទៀតដែរស្បត់ហ្មង ចំណាវាលូកគ្នាលូក និយាយមែនស្បត់ហ្មងឃើញចិត្តឃើញដៃឃើញម្រាមដៃចេញមកពីប្រគុណហ្នឹង អូយអត់ ហ្នឹងហ่ะធ្វើដៃហ្នឹងគឺតែម្ដងហ្នឹងគាត់ហើយគ្រាន់តែឡើងទៅរបៀបដូចយើងឡើងយើងយើងធម្មតាយើងមិនភ័យយើងមិនភ័យយើងមិនរត់ទៅយើងមិនរត់ឡើងទៅរកពួកម៉ាក់យើងដល់ពេលឡើងរត់ទៅលើពួករកពួកម៉ាក់យើងអញ្ចឹងណាគ្រាន់តែខ្ញុំរុញទ្វារបើកក៏ដូចខ្ញុំបុកអីមួយអញ្ចឹងបុកវឹកទៅជាក់សេបដល់ពេលហើយសុពួកហ្នឹងមិនអីអញលេងអញជួបទៅយើងសួរអញ្ចឹងណា គេ ឡើងទៅសួរគេទៀតអញជួបទៅពួកឯងលេងមិនដែរគេប្រាប់ថាណាគេស្អីផោឌឺគេទៀតណាផងគេឲ្យមើលกระดาษគេគូផងគេថាគេនៅនឹងយូរហើយ តែលេអាហ្នឹងសប្បាយមានសួរគេ គេថាគេចង់ចង់និយាយថាគេនៅនឹងយូរហើយហើយមិនគេទៅតាមហែងសួរថាមិនបានគេដឹងយើងអត់តន់ខ្ញុំគ្រាន់ប្រាប់ថាខ្ញុំជួបហើយតែប៉ុណ្្នឹងឯងហើយខ្ញុំក៏អត់បានប្រាប់គេថាស្រីក៏ប្រុសដែរស្រាប់តែវាចេញរឿងហ្នឹងមកយល់ថាយើងអត់ជឿរឿងខ្ញុំអត់ជឿលេងអាលេងហ្នឹងទេខ្ញុំគិតថា ដៃ អូដៃដៃរុញទៅរុញមក ចាអាហ្នឹងយើងខ្វែងចេះយើងខ្វែងគ្នាចេះអញ្ចឹងយើងមិនគិតថាដៃវាអង្គើដៃយើងអង្គើ រុញទៅរុញមក តែយើងអ្នកទេក៏យើង យើងគិតថារុញដងម្នាក់ដៃណាគេរៀងធ្ងន់ជាងគេទៅតាមដៃអ្នកហ្នឹងខ្ញុំគិតថាអញ្ចឹងខ្ញុំមិនជឿទេសូម្បីតែដល់រាល់ថ្ងៃហ្នឹងក៏នៅតែរៀងសពេចស្ពិលដែរ ប៉ុន្តែបើសិនជាកូនខ្ញុំធំក៏ខ្ញុំហ៊ានតែដឹងលេងអាហ្នឹងក៏ដល់លេងដែរ យើងសាកលេងនៅក្រោយ អូយអត់ទេអាលេងលេងទេខ្លាចហ៎ យើងបើកវីដេអូមកយើងទៅលេង អញ្ចឹងអឺរឿងដែលខ្ញុំបន្តកតុយពីបងនេះខ្ញុំចាប់ត្រឹមប៉ុណ្ណឹង យ៉ាហើយរឿងខ្ញុំក៏ចាប់ត្រឹមប៉ុណ្ណឹងដែរចាប់ត្រឹមពូម៉ាក់ខ្ញុំហ្នឹងវាទៅវត្តទៅអីហើយវាឈឺ3ថ្ងៃហ្នឹងឃើញឃើញអឺអ្នកស្រីដែលគេខ្មោចរបៀបគាត់ខាងអមនុស្សហ្នឹងនៅហៅគាត់ហ្នឹងតែក្នុងន័យហ្នឹងវានិយាយថាហៅគាត់ឲ្យទៅនៅជាមួយប៉ុន្តែជាក់ស្ដែងគឺគ្រាន់តែគាត់និយាយថាចេះមកអញ្ចឹងមិនដឹងថាមកហ្នឹងមកលេងឬក៏មកទៅនៅជាមួយពេលហ្នឹងវាឃើញតែប៉ុណ្្នឹងហើយក៏បាត់ទៅហើយរហូតដល់3ប្រឡងបានថ្ងៃហ្នឹងស្អែកឡើងម៉ែវាថាវាឈឺធ្ងន់វាលែងសូវដឹងអីស្លេកស៊ីអីក៏អត់ចូលដែរវាសាបទាំងអស់ហើយលែងនឹកឃើញចង់ហូបអីទាំងអស់ប៉ុន្តែឈ្ងុយក្លិនធូបវាប្រាប់ចឹងឈ្ងុយក្លិនឲ្យលើកមុនរាល់ដងចាញ់ក្លិនធូបដល់ពេលឆ្លាក់ខ្លួនឈឺឈ្ងុយក្លិនធូបវិញវាឆ្ងល់ខ្លួនវាដែរបន្ទាប់មកដល់ថ្ងៃទី3ម៉ែវាថាវារៀងធូរធូរតិចទៅវាទាមករៀនវាថាវាដើរបានវាអីចឹងហើយវាចង់មករៀនហើយមកហ្នឹងមកទាំងស្លេកស្លឹងពឹមហើយយើងឃើញវាភ្លាមយើងមិនស្លាន់សួរវាហើយមិនអាការៈមិនអីមិនតែអាក្នុងពេលពេលវេលាដែលចូលហ្នឹងគឺវាអត់ដឹងទេវាដឹងថាគេចូលវាវាធ្វើអីខ្លះអីអីហ្នឹងគឺវាអត់ដឹងតែម្ដងវាហើយខ្ញុំប្រាប់វាទៀតហើយរកចាក់អញទាញសពុតអញវាថាអញអត់ដឹងទេអញអត់ដឹងទេអញអត់បានដឹងទេអញអត់មានបំណងទេអាណាទៅទាញសពុតមិនបើអញធ្វើលេលេអញទាញសពុតហើយទៅអីចឹងដល់ពេលឲ្យបងបងនោះថាសំបីតាអញក៏វាហៅហែងដែរហើយកុំហត់ហើយកុំហត់ចឹងណាតាំងពីដើមមកកូននឹងអត់ដែរហៅបងប្រុសនឹងហែងទេវាមិនចឹងពេលនិយាយមួយវាហើយវាថាខ្ញុំអត់ដឹងមែនបងខ្ញុំស្អីក៏ខ្ញុំអត់ដឹងដែរតែដល់ពេលវាទៅវត្តហ្នឹងមិនម៉ែវាប្រាប់ថាពេលដែលលោកស្រោចទឹកប្រោះវាយអីហ្នឹងវាស្រែកហើយសលេងដែលស្រែកហ្នឹងមិនសលេងវាទេចឹងណាហើយពេលដែលវាទៅទៅហ្នឹងវាថាពេលលោកហាងរួចរាល់អស់ហើយចេញអីហ្នឹងហើយទៅម៉ែវាទៅសុំកម្មាទោសគេនៅកន្លែងដែលយើងទៅដាក់កំប៉ុងអីហ្នឹងទៀតមានមានដូងមានអីគាត់យកដូងយកអីទៅចឹងណាកាលហ្នឹងតែអាហ្នឹងគេធ្វើអីដើម្បីអីដឹងហើយមានដូងមានផ្កាមានផ្លែឈើបាទហ្នឹងផ្លែឈើដូចជា7មុខ អឺរបៀបពិធីកម្មាទោស ហ្នឹងហើយ ខ្ញុំអត់ច្បាស់ដែរតែប្រហែលជាអញ្ចឹង គាត់លោកគាត់ប្រាប់ថាលោកឲ្យយើងទៅធ្វើអញ្ចឹងឃើញអុចនៅនឹងហើយដំបងព្រោះគ្នាថារកទៅទៅលួចផ្លែឈើនឹងស៊ីទៀតណាតែនៅឃើញអតិថិភាពហ្នឹងអត់ទេកុំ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 ដល់ហើយកុំកុំកុំអត់ទេគឺគេគេសែនឲ្យគេចោលហ្នឹងហ្មងអញ្ចឹង អញ្ចឹងខ្ញុំសូមបន្តសាច់រឿងខ្ញុំវិញបន្តិចដល់ពេលទៅដល់ផ្ទះខ្ញុំប្រាប់ម៉ែខ្ញុំប្រាប់យាយខ្ញុំខ្ញុំត្រឡប់នៅផ្ទះខ្ញុំហៅយាយខ្ញុំម៉ែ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 ពូខ្ញុំលេងជើជើជើខ្ញុំមើលពុកម៉ាក់ខ្ញុំលេងវាលេងខ្មោចបិចអញ្ចឹងអញ្ចឹងអញ្ចឹងវាហៅអញ្ចឹងអញ្ចឹងប្រាប់គាត់1 2 3 4អញ្ចឹងណាហើយម៉ែមកខ្ញុំទៅកន្ទប់ទឹកខ្ញុំឃើញអញ្ចឹងអញ្ចឹងប្រាប់គាត់មានណាម៉ែម៉ែគេមិនដឹងឯងម៉ែខ្ញុំចាដកអំពាត់ដេញវាយវាយថ្ងៃហ្មងអត់មានទុកទេគាត់ថាឲ្យសុកសុកថៃបានទៅលេងអញ្ចឹងគាត់សួរអញ្ចឹងមិនបានសុកសុកទៅលេងអញ្ចឹងការងារអីត្រូវទៅលេងអារឿងទាំងអស់ហ្នឹងគេបើអ្នកលេងហ្មងបើថាបើថាបើអ្នកលេងបើបើបើនិយាយពីមនុស្សវិញណាបើនិយាយពីអ្នកលេងល្បែងវិញណាអ្នកលេងហ្មង ទោសតិចឯង ចាប់ទោសទោសស្រាលទេតាអ្នកឈរមើលហ្នឹងទោសធ្ងន់ អឺ គាត់ថាអញ្ចឹងវាយហ្មងតែខ្ញុំស្បត់តាំងពីហ្នឹងមកខ្ញុំឈប់លេងអារបៀបអញ្ចឹងមែនឈប់លេងអាឲ្យតែពួកម៉ាក់ហៅលេងពួកម៉ាក់ខ្ញុំហៅខ្ញុំលេងខ្មោចកំប៉ុងខ្មោចអីណានេះមកកណោតែខ្ញុំមិនដែលហ៊ានលេងទេខ្ញុំច្រើនតែអង្គុយមើលគេខ្មោចកំប៉ុងខ្មោចកែវមកកណោតែអត់ហ៊ានលេងទេព្រោះអាណាឈ្នះខ្មោចលងហើយម៉ែវាយទៀតមិនស្រួលអី និយាយទៅអានេះគ្រាន់តែជាបទពិសោធន៍យើងចែកម្លែកទៅក្មេងៗព្រោះក្មេងអត់ធ្លាប់ចាស់ទេតែចាស់ធ្លាប់ក្មេងអញ្ចឹងបើសិនជាចង់ដឹងចង់លឺអារឿងអីតាក់ទងមកពេលជំនឿអស់ហ្នឹងមិនម៉ាយើងគុំប្រមាថទោះយើងមិនដែលដឹងមិនដែលឃើញអីដោយព្រោះវាមានពិតមែនអានេះអ្នកធ្លាប់ឃើញអ្នកធ្លាប់ជួបជឿហ្មងថាគាត់នឹងគិតដូចយើងអញ្ចឹងគឺវាមានពិតមែនប៉ុន្តែអ្នកដែលអត់ធ្លាប់ឃើញ អ្នកអត់ធ្លាប់ជួបដូចដូចដូចខ្ញុំនិយាយមុនហ្នឹងអញ្ចឹងថាខ្ញុំធ្លាប់ឃើញខ្មោចប៉ុន្តែពេលដែលគេបបួលលាក់ខ្មោចកំប៉ុងហ្នឹងខ្ញុំអត់ដឹងខ្ញុំអត់ជឿថាមានខ្មោចកំប៉ុងចូលមែនទេហើយអាពេលដែលគ្រូនិយាយប្រាប់យើងថាពីមុនមានសិស្សច្បងដែលគាត់លេងឲ្យចូលអីចឹងចឹងគឺគេបំរាមនៅសាលាហ្នឹងគឺគាត់អត់ឲ្យលេងខ្មោចកំប៉ុងខ្មោចប៊ិចខ្មោចកែវស្អីនិយាយទៅអាខ្មោចដែលយើងនឹងតងហើយគេឲ្យមកលេងជាមួយយើងឲ្យគេចូលដូចពិតអីហ្នឹងគឺគាត់អត់អត់ឲ្យយើងលេងហ្មងប៉ុន្តែយើងវាក្បាលរឹងយើងវាចង់ដឹងចង់លឺយើងលេងលេងហើយលេងទៀតចាឆ្លងពីបឋមចូលអនុលេងទៀតលេងដល់វិទ្យាល័យចាគឺមានខ្ញុំលេងរហូតចាហើយនិស្សិតអញ្ចឹងបើសិនជាអាចគុំយកគំរូអាក្រក់តាមខ្ញុំ អឺដោយដែលពួកខ្ញុំបានប្រាប់បងប្អូនអញ្ចឹងទោះបងប្អូនជឿក៏ដោយមិនជឿក៏ដោយសូមគិតវាហើយស្ដាប់វាដោយពិចារណញ្ញាណហើយពិចារណាដោយខ្លួនឯងបើមិនជឿកុំប្រមាថហើយបើជឿកុំជឿឲ្យងប់ងល់បងប្អូនគ្រាន់តែស្ដាប់ពួកយើងនិយាយហើយពួកយើងគ្រាន់តែចែករំលែកវាជាបទពិសោធន៍ដែលពួកខ្ញុំជួបផ្ទាល់ ពួកយើងគ្រាន់តែចែករំលែកដើម្បីជាការកំសាន្តរបៀបការសំកំសាន្តមួយបែបបែបរន្ធត់យើងចូលចិត្តស្ដាប់អីអញ្ចឹងណាយើងចង់ឲ្យប្លែកអារម្មណ៍ព្រោះមានរឿងជាច្រើនមកហើយដែលយើងបានមើលមានទាំងសប្បាយមានទាំងទឹកភ្នែកមានរឿងកុនមានរឿងអីគេរំសាយអារម្មណ៍តាមអស់ហ្នឹងទៅហើយមានអ្នកខ្លះក៏គាត់រំសាយអារម្មណ៍ទៅតាមការស្ដាប់រឿងខ្មោចស្ដាប់អី ចាការចែករំលែកបទពិសោធន៍ពីម្នាក់ទៅម្នាក់ថាអូអ្នកខ្លះជួបរឿងនេះរឿងនោះជួនកាលទៅគាត់អាចនឹងជួបខ្លួនឯងដែរហើយបើជួបខ្លួនឯងដែរបើចង់ឲ្យពួកខ្ញុំនិយាយពីរឿងរបស់បងប្អូនទាំងអស់គ្នាអាចត្រាប់ចូលទៅក្នុង inbox បានផ្ញើសារមកពួកយើងមកពួកយើងរងចាំរឿងរបស់បងប្អូនដើម្បីយកមកនិយាយជុំគ្នា យើងយកមកនិយាយចែករំលែកឲ្យអ្នកដែលគាត់អត់ទាន់មានបទពិសោធន៍ឬក៏គាត់មានបទពិសោធន៍ខ្មោចលងដោយពួកខ្ញុំហើយក៏ដោយដើម្បីយើងចែកបទពិសោធន៍គ្នាស្ដាប់យើងចែកគ្នាខ្លាចហើយ ខ្លាចអីមើលគេ comment តែលើកទី1មើលស្ដាប់រឿងខ្មោចគេសើចដល់ អត់ទៅរឿងរឿងខ្លះស្ដាប់ទៅវាពេលខ្លះអ្នកដែលគាត់ស្ដាប់យើងចែករំលែកបទពិសោធន៍គាត់ទៅអីរឿងគាត់ទំនងសើចមិនគួរឲ្យខ្លាចឬក៏អីហេតុការណ៍គេគួរទំនងក៏ប្លែកម្លេះតាមពិតពេលដែលយើងជួបហ្នឹងណា យើងភ័យហ៎ ហ្នឹងហើយ តែពេលដែលយើងបន្ទាប់ពីភ័យហ្នឹងយើងរំលឹកអាអារឿងដែលយើងបានជួបហ្នឹងអាបទពិសោធន៍ដែលយើងបានជួបហ្នឹងវាទៅជាអស់សំណើចវិញហើយជួបកាលហ្នឹងបើអញកុំធ្វើអញ្ចឹងបើអញកុំនិយាយអញ្ចឹងមិនបានមានរឿងហ្នឹងអើវាអញ្ចឹងណា បើខ្ញុំវិញជួបនិយាយភាគច្រើនគឺដូចវាអត់វាថាគាត់មកដែរវាមកអត់សូវឲ្យយើងខ្លាចទេហើយត្រូវយើងវារៀងស្លោតស្លោតទៀតពេលជួបទៅវាចេះមានអារម្មណ៍ថាខ្លួនឯងប្រធាក់ប្រធាក់អញ្ចឹងវាសើចអាកាយវិការខ្លួនឯងអញ្ចឹងណា វាវាហួសចិត្តហួសចិត្តយើងហួសចិត្តនឹងនិយាយដែរអញ្ចឹងអឺ episode ហ្នឹងយើងអស់ត្រឹមប៉ុណ្្នឹងហើយអញ្ចឹងដូចបងប្អូនបានដឹងហើយ ហើយតែចប់អស់រឿងខ្មោចគឺពួកខ្ញុំនិយាយរឿងកំប្លែងវិញ អញ្ចឹងអឺបើបងប្អូនចង់ឲ្យយើងនៅតែមានរឿងផ្ទាល់ខ្លួនឬក៏បទពិសោធន៍ផ្ទាល់ខ្លួនរបស់ពួកខ្ញុំចែករំលែកតទៅទៀតអឺពឹងពាក់លើបងប្អូនវិញ មានបទពិសោធន៍អីដែលចង់ឲ្យពួកខ្ញុំចែករំលែកផ្ញើឲ្យពួកខ្ញុំមកពួកខ្ញុំនឹងយកមកចែករំលែកព្រោះបើឲ្យពួកខ្ញុំចែករំលែកទៅទាំងអស់ដល់ពេលត្រូវទៅ episode ឆ្ងាយឆ្ងាយទៀតធាលោយើងដើរមួយគ្នាបានឆ្ងាយទៀត មានរឿងណានិយាយត្រូវអត់បងប្អូនព្រោះដោយសារមួយ episode យើងនិយាយម្នាក់មួយរឿងពីររឿងមួយរឿងពីររឿងតួអាយុច្រើនមែនឆ្លងកាត់រឿងច្រើនមែនមានបទពិសោធន៍ជាមួយនឹងការជួបភ័យរន្ធត់និងញឹកញាប់មែនក៏មិនប្រកាសថាយើងមានរឿងរហូតដល់4 500រឿងសម្រាប់ប្រាប់បងប្អូនទេអញ្ចឹងបើបងប្អូនមានរឿងណាត្រូវចែករំលែកចែករំលែកមកឲ្យហើយមកអញ្ចឹង episode ហ្នឹងខ្ញុំបញ្ចប់ហើយ ចាពួកយើងសូមបញ្ចប់តែប៉ុណ្្នឹងហើយព្រោះរៀងយប់ជ្រៅដែរហើយអញ្ចឹងអរគុណទាំងអស់គ្នាមែនទែនសម្រាប់ការចំណាយពេលវេលារហូតមកដល់ episode នេះខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបន្តស្រឡាញ់ចូលចិត្តនិងគាំទ្រពួកខ្ញុំហើយកុំភ្លេចចូលទៅ subscribe YouTube ក៏ដូចជា follow page ដើម្បីឲ្យពួកខ្ញុំមានទឹកចិត្តនឹងបន្តធ្វើវាទៅមុខទៀត មានតម្លាក់ AVA ហើយហើយពួកខ្ញុំក៏អរគុណដល់ ការតាមដានតាំងពី episode ដំបូងរហូតមកដល់ពេលនេះដូចគ្នា ចា៎ បើសិនជាមានពាក្យណាលើសលួសពាក្យណាដែលមិនល្អស្ដាប់អីបងប្អូនសគាសជាអីសូមខន្តីអភ័យទោសផង ចា okay អ្នកទាំងអស់គ្នាអញ្ចឹងពួកខ្ញុំសូមលាអ្នកទាំងអស់គ្នាតែប៉ុណ្្នឹងហើយ bye bye.